Mazinger Cambodia ពីសប្តាហ៍កម្ពុជាបេក្ខជនក្នុងពូលចំនួន2បានប្រកួតប្រជែងក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រចាំពូលមានន័យអ្វីទៀតស្នេហ៍ស្មោស្រឡាញ់អូកម្ពុជាបេក្ខជនជើងខ្លាំងក្នុងពូលនីមួយៗបានស្រែកយ៉ាងមានទំនុកចិត្តជាតិនោទុំលួងបែបដូពួកគេពិតជាច្រៀងបានពីរោះពួកគេពិតជាបានសាងភាពលេចធ្លោរៀងៗខ្លួននំបច្ចុកជ័យខ្ញុំមកដល់ហើយអស់មានមិនហើយសូមប្រណីចង់តែក៏តែមកចង់តែក៏តែពួកគេពិតជាស័ក្តិសមជាកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខរបស់កម្មវិធី The Masked Singer Cambodia ចាអ្នកមុនរៀបការអ្នកក្រជ្រុំទេហើយមិនខ្លាយដឹងថាក្នុងចិត្តដៅបងក៏មានអូនមិនได้ក៏សួនមិនប្រាប់ដល់អូនលឿនបងទៅតែទោះជាយ៉ាងណាក៏នៅតែមានកម្ពុជាបេក្ខជនជាច្រើនរូបបានចាក់ចេញពីកម្មវិធីចាអរគុណច្រើនប្រឹងប្រែងដែរប៉ុន្តែអានេះគឺជាលទ្ធផលរបស់យើងនៅទទួលពួកគេពិតជាសោកស្ដាយចំពោះការបាត់បង់ឱកាសដែលពួកគេមានឥឡូវនេះការប្រកួតប្រជែងក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រចាំពូលកំពុងតែបន្តនេះជាការប្រកួតប្រជែងរបស់កម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខក្នុងពូល C កម្ពុជាអ្នកចម្រៀងកម្បាំងមុខសេះប្រយុទ្ធត្រូវប៉ះជាមួយបុប្ផាឆាតឆាយកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខរម៉ាត្រូវប៉ះជាមួយទេពធីតាសមុទ្រជោគវាសនារបស់កម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខទាំង4រូបគឺសម្រាប់លើទស្សនិកជនទាំងស្រុងដូច្នេះកំពូលកម្មវិធី The Masked Singer Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រចាំពូល C សូមចាប់ផ្ដើមនៅពេលនេះMazinger Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កំពូលកម្មវិធីប្រឡងចម្រៀងសម័យ Digital Like Day The Masked Singer Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ស្រីទូហងមាសនិងរស្មីហងមាស HD TV សូមអនុញ្ញាតតំបន់កាយគោរពនិងជម្រាបសួរវត្តមានលោកស្រីបងប្អូនទ្រទស្សនិកជនទាំងអស់ដែលមានវត្តមាននៅទីនេះផ្ទាល់ក៏ដូចជាកំពុងតាមដានទស្សនានៅឯគេហដ្ឋានសូមស្វាគមន៍មកកាន់កំពូលកម្មវិធីប្រឡងចម្រៀងសម័យ Digital ដ៏ទំនើបប្លែកគេ The Masked Singer Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ទេសជនជាទីគោរពពីសប្តាហ៍កន្លងមកហើយដែលយើងបានធ្វើការប្រកួតប្រជែងរវាងកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខដែលស្ថិតនៅក្នុងពូល A និងពូល B ហើយជាក់ស្ដែងយើងបានស្វែងរកឃើញកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខចំនួន1ពូល2រូបដើម្បីប្រកួតប្រជែងជាបន្តទៀតនៅក្នុងវគ្គផ្ដាច់ព្រាត់ប្រចាំពូលហើយសប្តាហ៍នេះគឺជាសប្តាហ៍ទី3ដែលយើងនឹងមានការប្រកួតប្រជែងជាបន្តទៀតបាទរវាងកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខចំនួន4រូបដែលស្ថិតនៅក្នុងពូល C ជាបន្តសូមបញ្ជាក់ជូនថានៅក្នុងពូល C នាសប្តាហ៍នេះយើងមានបេក្ខជនចំនួន4រូបដែលបែងចែកជា2ក្រុមក្នុងចំណោមបេក្ខជនទាំង4រូបមានតែ2រូបប៉ុណ្ណោះដែលត្រូវឡើងបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ហើយ2រូបទៀតនឹងត្រូវចាក់ចេញពីកម្មវិធីដោយដោះរបាំងមុខបង្ហាញនៅមុខមាត់ពិតរបស់ខ្លួនសូមជម្រាបជូនទៅដល់ទូរទស្សនិកជនផងដែរសម្រាប់កម្មវិធីដ៏ពិសេសទំនើបប្លែកគេ The Masked Singer Cambodia មានការឧបត្ថម្ភផ្ដាច់មកដោយទូរស័ព្ទដៃ Oppo Reno 2F កាមេរ៉ា4 48 megapixel អេក្រង់ច្បាស់ធំលាតពេញតួរចនាដោយកញ្ចក់ 3D មិនឆ្កូតមិនសឹកហើយសម្រាប់អតិថិជនដែលបានទិញជាមួយនឹងទូរស័ព្ទដៃ Oppo Reno 2F ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី29នឹងមានឱកាសឈ្នះរង្វាន់ដំណើរកម្សាន្តទៅកាន់កោះភូកេតហើយមួយសប្តាហ៍នឹងមានឱកាសឈ្នះរង្វាន់3រូបបាទសរុបជារួម39រង្វាន់
សម្រាប់អតិថិជនទ្វីដែលគាត់បានទិញជាមួយនឹងទូរស័ព្ទដៃ Oppo Reno បាទងាយដើម្បីមានឱកាសឈ្នះរង្វាន់ដោយគ្រាន់តែបងប្អូនបំពេញបាទឈ្មោះនិងលេខទូរស័ព្ទនៅលើបន្ទនីហើយឲ្យទៅកាន់ក្រុមការងារក៏ដូចជាបងប្អូនដែលជាអ្នកលក់នោះបងប្អូននឹងមានឱកាសឈ្នះរង្វាន់ដោយស្វ័យប្រវត្តិ ពិសេសមែនតើរំឡើងអតិថិជនរបស់ Oppo Reno 2S ទាំងអស់សូមបញ្ជាក់ជូនម្ដងទៀតថាទិញចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី29នឹងមានឱកាសឈ្នះដំណើរកម្សាន្តទៅកាន់កោះ Phuket សំខាន់លោកសាន់ Oppo នេះគឺថារៀងស្ដើងសំខាន់មួយទៀតគឺថាអេក្រង់រចនាដោយកញ្ចក់ 3D ដាក់ក្នុងកាបូបញឹកជាមួយអីវ៉ាន់យ៉ាងណាក៏មិនសឹកក៏មិនឆ្កូតគឺថាល្អហើយជាពិសេសគឺមិននារីដែលគាត់ចូលចិត្តដាក់កាបូបដាក់កញ្ចក់តាមខ្លួននៅពេលដែលគាត់ភ្លេចយើងអាចយក Oppo Reno 2S នេះឆ្លោះមុខរបស់យើង ចំនួនកញ្ចក់បានណា ឆ្លោះបានចា បាទជាពិសេសបងខាងបាទគ្រូភ្លេងបាទពាក់មុខចឹងណាបើសិនជាថតទៅកាន់តែស្អាតណាបាទបាទអរគុណបាទជឿជាក់ថាអស់លោកអ្នកដែលកំពុងទស្សនានៅក្នុងកម្មវិធីរបស់យើងប្រកាសជាចង់ជួបជាមួយនឹងវត្តមានកម្ពុជាបេក្ខជនអ្នកចម្រៀងកម្លាំងមុខប្រចាំពូល C ជាបន្តព្រោះថាក្នុងពូល C នេះគឺយើងមានការចែកចេញជា2ក្រុមបាទក្នុងមួយក្រុមមានកម្ពុជាបេក្ខជនអ្នកចម្រៀងកម្លាំងមុខ2រូបហើយគាត់នឹងមានការប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញហើយមានការបាទឆ្នៃប្រឌិតជាមួយនឹងបទចម្រៀងរបស់គាត់ហើយចង់ដឹងថាតើមានអ្វីដែលពិសេសយើងនឹងជម្រាបជូនបងប្អូននៅពេលបន្តិចទៀតនេះក៏ប៉ុន្តែយើងមិនភ្លេចទេនៅក្នុងកម្មវិធីរបស់យើងព្រោះថាយើងតែងតែមានកម្ពុជាបេក្ខជនអ្នកចម្រៀងបាទសំទោសកម្ពុជាគណៈកម្មការរបស់យើងចំនួន5រូបដែលគាត់តែងតែញ៉ាំងឲ្យកម្មវិធីរបស់យើងសប្បាយរីករាយមួយបាទគេថាចំណុចបាទគឺច្រើនចំណុចតែម្ដងបាទសប្បាយរីករាយហើយមួយវិញទៀតគឺកម្ពុជាគណៈកម្មការរបស់យើងទាំង5រូបគឺរូបខ្លះហ្នឹងគឺថាតែងតែផ្លាស់ប្ដូរវេនគ្នាដើម្បីញ៉ាំងភាពសប្បាយរីករាយជូនបងប្អូនឥឡូវកុំឲ្យខាត់ពេលវេលាយូរសូមជួបជាមួយនឹងកម្ពុជាគណៈកម្មការទាំង5រូបសូមក្រុមជើញសូមជម្រាបសួរបាទពុតជាស្រស់ស្អាតហើយប្លែកមែនទេបាទជម្រាបសួរសប្តាហ៍នេះមើលទៅគឺថាកម្ពុជាគណៈកម្មការរបស់យើងមើលទៅគឺថាមានភាពស្វាហាប់បាទចាកម្ពុជាគណៈកម្មការលំដាប់ពិភពលោករបស់ The Mask Singer Cambodia រដូវកាលទី1សូមសម្លេងអបអរសាទរជូនគណៈកម្មការទាំង5រូបបាទឥឡូវនេះបាទយើងខ្ញុំទាំង2រូបបាទសូមជម្រាបសួរគណៈកម្ពុជាគណៈកម្មការទាំង5រូបហើយឃើញថាមកដល់ភ្លាមអត់បង្អង់យូរទេលោកនុបាយរិទ្ធគាត់បាន selfie ជាការស្រេចមុនសិនបាទចាអីយ៉ាផ្លែកដុំឆែផ្លេចមើលពូក្រឹមថ្ងៃនេះបានកន្លែងល្អចំកដាលហ្មងខ្ញុំស្មានអត់ទេមិញខ្ញុំស្មានធីវីតាអូម៉ូតសក់អីហ្នឹងខ្ញុំស្មានធីវីស្ទាយហ្នឹងស្ទាយនេះអានព័ត៌មាននេះបាទឥឡូវសូមបញ្ចេញជាមតិយោបល់បាទមានយោបល់មិនដែរបាទសម្រាប់សប្តាហ៍ទី3នេះបាទកម្ពុជាគណៈកម្មការទាំង5រូបរបស់យើងមើលទៅគឺថាប្លែកមែនទែនបាទឥឡូវនេះសូមអញ្ជើញប្រក្រុមបាទសូមអញ្ជើញបាទអរគុណណាស់សប្តាហ៍ទី3វាអត់ដឹងមកអង្គុយចិត្តស្រីក្មេងអារម្មណ៍អត់សូវល្អហើយខ្ញុំមិនមានអារម្មណ៍ឃើញក្បាលក្លៀនផ្សឹកច្បើមិនគិតអត់ដល់អីឃើញហ៎ឃើញថាសប្តាហ៍ទី3នេះភាពគេហៅក្រឹកក្រែងហាក់បីដូចម៉ាស៊ីនកិនស្រូវគឹករហូតតែដោយឡែកពិធីករខាងស្រីគឺខ្ញុំចំណាំមើល3សប្តាហ៍នេះគឺដូចជាសក្រាចចាសក្រាចប្រចាំពិធីការនីពិធីការនីចាបាទដូចជាសក្រាចមួយអង្គដែលគង់នៅក្នុងស្ទូឌីយោហើយនៅកន្លែងEON2 ចាបាទហើយក្រៅពិធីករទាំងអស់នោះគឺគេចេញតាមខេត្តទាំងអស់ហើយចាណាតែពិធីករការនីនេះគឺសក្រាចពិធីករការនីមិនបាទពិធីការនីបាទគឺសក្រាចក៏ស្រីគឺសក្រាចចឹងមកតែប្លែកណាស់ដោយថ្ងៃនេះគណៈកម្មការមុខដែរមកនេះកម្មការអូនកម្មការអូនដូចបែកធ្លាយព័ត៌មានបែកធ្លាយព័ត៌មានមួយថ្ងៃមុននេះឮសូថាអូបែកធ្លាយមែនតាខ្ញុំឃើញតែព័ត៌មានហ្នឹងចាខ្ញុំចម្លែកត្រង់ថាអញ្ចេះខ្ញុំចម្លែកត្រង់ថាបែកធ្លាយព័ត៌មានស្រឡាញ់គ្នាស្រាប់តែសុកអត់ព្រោះឈ្មោះនៅក្នុងក្រុមអត់មានឈ្មោះមិនយ៉យទេតដូនមិនយ៉យមកតាមបែកធ្លាយព័ត៌មានអត់ខ្ញុំនិយាយដាក់បាំងអីសុកកដាដូចគ្នាហើយដល់ពេលហ្នឹងចេះតែចេះគុំខ្ញុំ
ហើយខ្ញុំចេះគុំដែរ អូយលោកអាយលោក ដល់ ដល់ ពេល ណាយោងណាទេលោកមុខដូចតែគ្នា អើយគុំទៅជឿខាងបិតាថាអីថាទៅ ចង់និយាយថាព័ត៌មានសិរាប់ខ្ញុំនេះប្រកាសភ្លើងស្នេហ៍ជាមួយលេក្រឹម ចា ពួកខ្ញុំនេះមិនបាច់ប្រកាសភ្លើងទេខ្ជូង10បាវក៏ដាក់អត់សោះដែរ បាទ ចឹងមានន័យថាព័ត៌មានហ្នឹងគឺព័ត៌មានមិនពិត ប៉ិតឬក៏មិនការប៉ិត មានច្រើនចោល ចាប៉ិតខ្លះមិនប៉ិតខ្លះ ចា ថាប៉ិតក៏ថាបានគ្រាន់តែប៉ិតគ្នាអញ្ចឹងមិនណានេះអូសាននេះតែថ្ងៃនេះខ្ញុំមានអារម្មណ៍រីករាយសប្បាយចិត្តដោយសារពិធីករខាង តាមដៃ ចាខាងស្ដាំដៃ នេះ ខ្ញុំ ពិធីករណា វិធីករកុំ គណៈ កា កម្ម ប់ ការ ការ ទៅមីពិធីករទៅមី សង្ស័យអារម្មណ៍ដិតដាមមកលើខ្ញុំអី ខ្ញុំចង់ឲ្យពិធីករមួយស្រីនោះឈឺថ្មិញឬក៏ក្តៅខ្លួនទៅខ្ញុំបានឡើងទៅខាងក្នុងម្ដង ទីវីឥឡូវខ្លាយជាវិធីការនេះដែរអត់បានទេបាទ ចុងចាស់ពួកអីខ្ញុំមកថ្ងៃនេះគឺថាគេហៅមកភ្លាមៗណា បាទ ព្រោះអីអ្នកដែលត្រូវមកហ្នឹងឈឺក្បាលហើយរាល់ថ្ងៃខ្ញុំបន់ឲ្យគេឈឺក្បាលវិលមុខអីគេហៅមីងមកហ្មង មិនដែរខ្ញុំស្មានតែអ្នកមីងអស់ហើយតាំងពីអាទិត្យមុននោះព្រោះឃើញអាទិត្យទី2បាត់ ចា ខ្លួន ភ្ញាក់ផ្អើលមែនតើពេលជួបអ្នកមីងសប្តាហ៍ថ្មីនេះ អើគួយកុំនិយាយរឿងបាត់វាមានច្រើន ថាមកថ្ងៃហ្នឹងគេមាន ចា ធ្វើ កាត់ poster បាត់ ឲ្យ ទៅ គាត់អ សូ ត់ នហ្មងចាខ្ញុំបាត់ឲ្យឃើញចានេះបាត់ទៅសូនហ្មងនេះអា សាន់ក៏សួរខ្ញុំថាគាត់មកថ្ងៃហ្នឹងគេមានធ្វើ poster ឲ្យគាត់អត់ បាទ ខ្ញុំថាគេអត់ធ្វើទេ poster គាត់ថាអញខឹងហ្មងណាគេហៅមកអត់មានធ្វើ អត់ទេ poster គាត់ poster មីងអត់ពិបាកទេ poster មីងក៏ដូចជា poster បុគ្គលអត់ពិបាកទេយើងមើលតែ logo ណូមើល logo មើលពីក្រោយមើលរូបដម៉ាស់ហ្នឹង ខ្ញុំអន់ចិត្តទេខ្ញុំអន់ចិត្តទេ អត់ចិត្តអី ខ្ញុំសូមផ្ដាំដល់លោកកែនាយកផងលើហាងកាហ្វេផងមានមិនអត់មានគ្រូខ្ញុំសោះ តែដាក់រូបហ្នឹងណាផឹក ហ៎ គេអត់ហូប អេគេមិន បើ ដល់ គេ ចាប់ គាត់ណាឃើញរូបគេអត់ហូបបងណា ចាំកាហ្វេលើកក្រោយគេផលិតកាហ្វេថ្មីលាយរសជាតិយិនសិន ចាខ្ញុំកាន់ជុំយកមកលក់អាហ្នឹងចាំដាក់រូបគាត់ ដាក់មកប៉ោះផងលោកអើយលោក ធម្មតាគណៈកម្មការនិយាយទាំងអស់ប៉ិនខ្ញុំអត់ឆ្ងល់តែមួយយ៉ាងឯងសិតកឯង ចា ថ្ងៃណាចង់សួរអីសួរខ្ញុំមានកម្លាំងណាព្រោះខ្ញុំនៅចិត្តប្រុសខ្មៅ តើឥឡូវសិតនិយាយអីតិចគឺអារម្មណ៍មួយថ្ងៃហ្នឹងតានតឹងអីខ្លះដែលអង្គុយចិត្តមីងយ៉យសូមអញ្ជើញ ចា និយាយទៅខាន ចង់ដូចតាំងទ្រូងខ្លះ ខានមកយូរពេកសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាហើយនឹងគ្រប់គ្រងកម្មវិធី The Mask Singer គឺកំពុងតែស្ដាប់ចាស់គាត់ឆ្លោះគ្នា បាទ បាទ ចាស់នេះមិនមែនចាស់ធម្មតាចាស់សង្កត់ធ្ងន់ទៀតណាបាទ ហើយឮថាមានប្រកាត់ភ្លើងស្នេហ៍មិនចាស់មានភ្លើងទៀតនៅឆេះទៀតភ្លើងនៅឆេះទៀត គេប្រកាសនិយាយឆេះឲ្យកូនទៅគេយកសាំងមកចាប់ អូសូមសរសើរហ្មងអញ្ចឹង អត់ទេដេកកេះគាត់មិនមែនដេកកេះហ្គាសទេណាដេកកេះប្រើថ្មអូតូម៉ាទិករាប់ឆ្នាំ លឺសូថាអញ្ចេះកម្មវិធីដម៉ាស់យើងវគ្គក្រោយផ្លាស់ប្ដូរទៅកំពង់សោមវិញគាត់សប្បាយចិត្តព្រាមហើយអស់ហើយខ្ញុំចង់ថតទៅមាត់សមុទ្រស្លៀកមកយោពាក់មួកដើរនៅមាត់សមុទ្រ លោកអើយលោកអាសូរត្រីយឺហឺផងលោក តាមម៉េចអាសូរត្រីយឺហឺត្រីកបែលផងលោក បើចឹងពូមិនទៅអាសូរត្រីយឺត្រីក្បែលវិញ កបែលយឺហឺគេសណាឃើញទេឃើញក្នុងទឹកគេវាប៉ុណ្ណឹងបើវាសមកគេហើយនេះទៅដល់អូយ ខ្ញុំអត់ចង់ឲ្យគេកាត់កាអាយចិត្តទេឲ្យខ្ញុំធ្វើស្បែកស្ដើងហើយទៅទៀតទៅកន្លែងណាអរ៉ុបច្រើនហើយខ្ញុំចូលចិត្តធ្វើស្បែក selfie ឲ្យគេ selfie អីទៅជាមួយឃើញអរ៉ុបឃើញអីចឹងណា បាទ ចាខ្ញុំដើរចង់ដើរលេងមួយអឺរ៉ុប ហើយឲ្យគាត់ដើរទៅឲ្យគេពាក់ម៉ាស់ផង អត់បាច់ពាក់ម៉ាស់គាត់ឃើញសម្រាប់អូនដឹងគេដឹកយកទៅ គាត់ ហើយវិញយកឲ្យខ្លាចទេព្រោះអឺរ៉ុបមានធំហ្នឹងណា ខ្ញុំអត់ខ្លាចទេខ្ញុំធ្លាប់ជួបពីបេដងហើយ ចាឥឡូវនេះសូមលោកដួងព្រះសិទ្ធជាថ្មីម្ដងទៀតមានអីបន្ថែមពីមីងយ៉យអីបើតើចា ទៅបងសម្លាញ់ និយាយទៅឃើញគាត់ថា យាយយបើសិនជាជួបអឺរ៉ុបតែ2ដង3ដងទៀតណាលេខឈ្មោះយយហើយ មួយអីពូ លូលូ ចឹងបានឃើញ Facebook ដាក់ឈ្មោះថា ឈ្មោះអី យាយយ៉យ cute girl អូ ហ្នឹងហើយ ចាឥឡូវលុបយាយបានទៅ មានពេកអូនយ៉យលើកទឹកចិត្ត អូអូនយ៉យ cute girl ចាពួកអីតាំងពីថតរូបអូប៉ូនឹងមកដូចជាលងសម្រស់ខ្លួនឯង តែកូនគាត់នេះព្រែកអាយុប៉ុនខ្ញុំទេ ឥឡូវអាប្រែកដល់ខ្ញុំជប់ឲ្យហៅម៉ែឲ្យហៅបងមិនចឹងឲ្យហៅខ្ញុំបង ឃើញក្មេងតិច អូហ្នឹងហើយចាពួកអីថតរូបទូរស័ព្ទហ្នឹងឃើញក្មេង ចង់បានមកគេក៏អួតដែរអូ
ôi quả sông ly mấy buồn hòn này សុំដែរ số một phiêu niu អូហ្នឹងហើយជាទូទៅគាត់ពីរនាក់ដូចថាគណៈកម្មការកណ្ដាលនេះគឺសុំ ឲ្យទៅនឹកឃើញថាអូនលីថាឥឡូវជូនយើងម្នាក់មួយគ្រឿងទៅជាលើកចុងក្រោយ sẽ ghé trong hội từ đây ការពិតគួរតែឲ្យគាត់ជាចុងក្រោយ ឲ្យលើកចុងក្រោយ à tranh sĩ khởi bắt khởi chứ đấy អាចចុងក្រោយហ្នឹងហើយឲ្យចុងក្រោយហើយហ្មង ព្រោះគេដឹងថាយើងនៅអត់ប្រើប្រហែលទេ ហ្នឹងហើយអាចចុងក្រោយប្រើឲ្យហើយហ្មងអត់ពីថ្ងៃទេខ្ញុំនិយាយមែនអត់ដឹងប៉ុន្មានទេខ្ញុំនិយាយមែនជាទូទៅ model ចុងក្រោយនេះគឺចេញមកតំហឹងហើយដាក់ទៅហ្មងជាពិសេសអ្វីដែលយើងកត់សម្គាល់អត្រានៃការដែលយើងបកប្រែយើងនិយាយតាមត្រង់ណាភាគច្រើនជាទូទៅឯកទៅលើការអង្គុយកដាលនេះមិនធម្មតាទេតុងកដាលគឺយើងត្រូវតែគោរពបូជា បាទអីដល់ បងលេងដល់តុងហ្មងមក តុងគឺមានតុងជោគជ័យ បាទ ក៏មានមាននិយាយអីខុសលើខុសអត់ vậy tới ណា là ត់ថា thấy ចង់និយាយថា sai con đó ចង់និយាយថាប្រើសេរីមួយហ្នឹងដឹងផុតអត់ចេញដឹង ចង់និយាយថាប្រើគ្រាន់អត់យល់តែតុងជោគជ័យចង់និយាយពីប្រើតែគេជោគជ័យក្នុងជីវិតរបស់គេហើយចង់ថានៅកដាលនេះគេថាពណ៌ហ្នឹងវាចេញមកថ្មីយើងប្រើអីឲ្យផុតអត់តន់អត់ បាទ តន់ទេ អរគុណឥឡូវសូមបង្រិតបាទសូមអញ្ជើញបងបាទ បង្រិត អរគុណឲ្យខ្ញុំនិយាយពាក្យអីឥឡូវអូខេបើតាក់ទងនៅក្នុង ជនត្មង បាទតាក់ទងនៅក្នុងកម្មវិធីសម្រាប់សប្តាហ៍នេះពូស៊ីរបស់យើងគឺជាបេក្ខជន4រូបដែលពោពេញទៅដោយសមត្ថភាពពុកម៉ែបងប្អូនបានឃើញពីសមត្ថភាពរបស់គាត់កាលពីវគ្គមុនហើយអញ្ចឹងអារម្មណ៍របស់ phun cái mình ពូស៊ីខ្ញុំសុំនិយាយអង់គ្លេសខ្ញុំមកចង់និយាយប្រាំង សុំប្រាំង បាទ4នាក់នេះគឺសុទ្ធសឹងតែអ្នកមានសមត្ថភាពបងប្អូនបានឃើញហើយអញ្ចឹងអារម្មណ៍របស់ខ្ញុំកំពុងតែដូចថាទស្សនាចង់ស្ដាប់ផងហើយអារម្មណ៍មួយទៀតកំពុងតែត្រៀមចិត្តសោកស្ដាយចំពោះអ្នកទាំងពីររូបណាដែលគាត់មិនបានទទួលបានជោគជ័យពីព្រោះយើងត្រូវការតែ2នាក់ទៅកាន់វគ្គបន្តទៀត បាទ អញ្ចឹងមានអារម្មណ៍កំពុងតែគិតថាតើអ្នកណាទៅដែលអាចមានជ័យជំនះទៅកាន់វគ្គខាងមុខហើយអ្នកណាដែលមិនអាចទទួលជ័យជំនះប៉ុន្តែថ្ងៃនេះខ្ញុំសង្ឃឹមជឿជាក់ថាពួកគាត់ទាំង4នឹងមានអ្វីដែលពិសេសប្លែកខ្លាំងយកមកបង្ហាញជូនដល់ទស្សនិកជនហើយកុំភ្លេចពុកម៉ែបងប្អូនទាំងអស់ដែលអញ្ជើញទស្សនានៅទីនេះក៏ដូចជាគេហដ្ឋានកុំភ្លេចចូលរួមបោះឆ្នោតគ្រប់គ្រងគាត់អ្នកដែលមានសមត្ថភាពខ្លាំងហើយជាអ្នកដែលជាបេក្ខជនសំណប់ចិត្តរបស់ពុកម៉ែបងប្អូនទាំងអស់ជួយបោះឆ្នោតឲ្យគាត់ដើម្បីឲ្យគាត់បានបន្តទៅកាន់វគ្គខាងមុខទៀតអរគុណ បាទអរគុណដល់បង្រិតបាទឥឡូវសូមអញ្ជើញវត្តមានបាទវិភា ចាសម្រាប់ខ្ញុំក៏អត់ខុសពីបង្រិតប្រហែលដែរគ្រាន់តែថាបេក្ខជនទាំងអស់សិតតែមានសមត្ថភាពល្អទាំងអស់ប៉ុន្តែល្អក៏នៅក្នុងល្អមានអ្នកល្អជាងនឹងតទៀតអ្វីដែលពិសេសសូមមេត្តាដោយសារអ្នកជំនាញដូចខ្ញុំបាននិយាយចឹងជាទូទៅពួកខ្ញុំអាយុច្រើនហើយខ្ញុំនិយាយត្រង់អាហ្នឹងជាការប៉ັດសូម្បីតែប្លែកក៏ច្រើនដែរចាយើងត្រូវការអ្នកជំ vậy នាញ tại cái bên cái lúc ơi និយាយទៅអ្នកជំនាញយើងត្រូវការសេរីក្រោយបើយើងនិយាយភាសាមួយម៉ាត់គឺសេរីក្រោយអ្នកដែលត្រូវស្នងពីពួកខ្ញុំតបើយើងនិយាយចប់មិនមែនខ្ញុំអាយុ50ហើយមកជ្រៀងអីឈួតនេះបានទៀតទេចាជាទូទៅគាត់ក៏មិនអាចដែរបើសម្រាប់ខ្ញុំសូមបង trong vậy khá đấy mà ខ្ញុំនិយាយខ្លួនខ្ញុំតើ និយាយទាំងពីរណា និយាយទាំងពីរហ្នឹងណានិយាយទៅដូចខ្ញុំបាននិយាយចឹងសម្រាប់ខ្ញុំពីអាទិត្យមុនដែលខ្ញុំឲ្យសុំឲ្យនិយាយមុខស្រីនៅស្រុកគឺខ្ញុំស្ដាយបេក្ខជនម្នាក់គឺខ្ញុំស្ដាយមែនតើនៅក្នុងអារម្មណ៍ខ្ញុំបេះដូងរបស់ខ្ញុំពីព្រោះបេក្ខជនម្នាក់គឺសម្លេងម្នាក់ហ្នឹងគឺល្អអត់ខ្ចោះពុំមានកន្លែងឧបសគ្គទាំងកាយវិការទាំងអីទាំងអស់គឺល្អទាំងអស់ប៉ុន្តែគាត់អាចបានភាពជោគជ័យនេះបើតាមទូទៅប្រសិនបើសិនជាគណៈកម្មការគឺជាអ្នកដាក់បន្ទុកឲ្យពួកគាត់វិញណាប្រកាសជាទស្សនិកជនបើលើ Facebook ដឹងត្រូលដែរហេអត់ចេះបន្ទុកអត់ចេះឲ្យសោះអញ្ចឹងបងប្អូនមានដឹងថាខ្លួនឯងពេលដែលបោះហ្នឹងដឹងគិតថាត្រឹមត្រូវដែរឬអត់បើគិតថាត្រឹមត្រូវខ្ញុំអាចយល់ដែរវែកញែកទៅលើការពិតសម្លេងបេក្ខជនដែលគួរឲ្យសោកស្ដាយត្រូវបាត់បង់សម្លេងដែលល្អត្រូវបាត់បង់អញ្ចឹងសួរថាអ្នកដែលគេមានសម្លេងល្អដល់ពិតប្រាកដគេខ្លាចក្នុងការប្រឡងដោយសារតែបងប្អូនស្ដាប់ឲ្យច្បាស់មុននឹងធ្វើការវោតមួយទៀតនៅក្នុង Facebook page ដូចគ្នាក៏មេខ្យល់ច្រើនដូច្នេះសូមមេត្តាធ្វើអ្វីមួយដោយការយកចិត្តទុកដាក់ឲ្យស្ដាប់ឲ្យច្បាស់ចាពឹងទៅលើសមត្ថភាពកុំធ្វើអីតាមខ្សែសមាជីវោចាអរគុណចានេះគឺខ្ញុំសម្ដីស្រីទុជជេក៏ខ្ញុំបានថាមិនដែរអរគុណចា ចាអរគុណវត្តមានបងភីជាបន្តទៀតសូមដួងវរៈសិទ្ធ ចំ អូមិញបាទគាត់បាន ទេចង់ឲ្យគាត់បញ្ចេញចំណាប់អារម្មណ៍តាក់ទងជាមួយនឹងកម្មវិធីពីព្រោះថាកន្លងមកគឺថាញ៉ាំបរិយាកាសឲ្យសប្បាយរីករាយចា ចង់ពីរនាក់នេះនោះ អត់ទេម្លងសិនព្រោះគាត់អាជីពជាតារាចម្រៀងដូចគ្នា miệng giờ là chạy ខ្ញុំស្មានតែដល់វេនពូក្រឹមមិញខំ ចំ រៀងគិតថានៅសល់ពេលច្រើនទៀតអញ្ចឹងណា អូខេលើកដល់ ប៉ុន្តែសម្រាប់ខ្ញុំដូចជាឃ្លាតពីកម្មវិធីនេះដូចជាច្រើនសប្តាហ៍ដែរហើយប៉ុន្តែខ្ញុំសម្លឹងឃើញថាបេក្ខជនដែលចូលប្រឡងក្នុងកម្មវិធីនេះទាំងអស់គឺសិតតែមានសមត្ថភាពជាពិសេសក៏មានបងដែលជាគាត់ជាតារាចម្រៀងល្បីៗក៏ចូលមកក្នុងនឹងដែរហើយខ្ញុំពិតជា
ហើយកម្មវិធីទាំងមូលធ្វើឲ្យខ្ញុំគិតថាហេតុអ្វីក៏បេក្ខជនគាត់មានសមត្ថភាពល្អយ៉ាងនេះទោះបីជាពេលខ្លះគាត់ពាក់មុខពាក់អីក៏ដោយបាទធម្មតាបើសិនជាយើងច្រៀងពាក់មុខពាក់អីអញ្ចឹងគឺប្រេកង់សម្លេងរបស់យើងវាបាត់វាអន់ថយតិចប៉ុន្តែទោះយ៉ាងណាពួកគាត់ធ្វើបានល្អមែនតើអញ្ចឹងខ្ញុំសូមសរសើរហើយនឹងសង្ឃឹមថាវគ្គនេះពួកគាត់នឹងធ្វើបានល្អជាងមុនទៀតបាទអរគុណបាទនៅចំណាប់អារម្មណ៍ដ៏ល្អបាទកំពូលគណៈកម្មការទាំង5រូបរបស់យើងជាក់ស្ដែងដោយតែគាត់បានជម្រាបជូនថាសម្រាប់ការផ្ញើសារក៏ដូចជាការវិនិច្ឆ័យគឺពួកគាត់គឺមិនមានសិទ្ធិក្នុងការវិនិច្ឆ័យជូនទៅដល់កំពូលបេក្ខជនអ្នកចម្រៀងនោះទេអញ្ចឹងហើយមានតែបងប្អូននៅពេលដែលកំពូលបេក្ខជនអ្នកចម្រៀងរបស់យើងបញ្ចេញសមត្ថភាពហើយសូមឲ្យបងប្អូននៅចំណាំបាទលេខកូដរបស់គាត់ដើម្បីផ្ញើសារទៅកាន់ពួកគាត់ឲ្យពួកគាត់បានបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូលជាបន្តទៀតទស្សនិកជនជាទីគោរពការប្រកួតដ៏ស្វិតស្វាញរបស់ក្រុមទី1ដែលស្ថិតនៅក្នុងពូស៊ីនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះក៏ប៉ុន្តែនៅពេលនេះអនុញ្ញាតសម្រាប់បន្តិចសិន Mask Singer Cambodia សូមស្វាគមន៍ជាបន្តកំពូលកម្មវិធីប្រឡងចម្រៀងសម័យ Digital ប្លែកគេ The Mask Singer Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់អរគុណដោយដែលខ្ញុំបានជម្រាបជូនថាវគ្គនេះយើងនឹងមានការប្រកួតប្រជែងយ៉ាងស្វិតស្វាញរវាងកំពូលបេក្ខជនអ្នកចម្រៀងកបាមុខដែលស្ថិតនៅក្នុងពូល C ហើយក្នុងពូល C នេះយើងបែងចែកជា2ក្រុមដែលវគ្គដំបូងនេះគឺយើងនឹងមានការប្រកួតក្រុមទី1ដែលមានកំពូលបេក្ខជនអ្នកចម្រៀងកបាមុខទី1គឺឈ្មោះកំពូលអ្នកចម្រៀងកំបាំងមុខសេះប្រយុទ្ធហើយដៃគូប្រកួតរបស់គាត់ដ៏ស្វិតស្វាញដែលមានឈ្មោះថាបុប្ផាឆាត់ឆាយក៏ប៉ុន្តែមុននឹងជួបជាមួយនឹងការប្រកួតដ៏ស្វិតស្វាញនេះក៏សូមអរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មុខគឺ Oppo Reno 2F កាមេរ៉ា4 48 megapixel អេក្រង់ច្បាស់ធំលាតពេញតួផលិតពីកញ្ចក់ 3D មិនសឹកមិនឆ្កូតអតិថិជនដែលទិញ Oppo Reno 2F ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី29ខែកុម្ភៈនឹងមានឱកាសឈ្នះដំណើរកម្សាន្តទៅកាន់កោះភូកេតសូមបញ្ជាក់ជូនថាក្នុងមួយសប្តាហ៍គឺឈ្នះ3រង្វាន់សរុបទាំងអស់រហូតដល់ទៅ39រង្វាន់អស់លោកអ្នកប្រកាសជាកំពុងតែទន្ទឹងរង់ចាំចង់ជួបពីការបង្ហាញនៅសមត្ថភាពក្នុងការប្រកួតប្រជែងរវាងបាទកំពូលបេក្ខជនអ្នករបាំងមុខរបស់យើងក្រុមទី1ហើយចង់ដឹងថាតើបទចម្រៀងដែលមានការកែច្នៃដោយក្រុមលោកគ្រូភ្លេងរបស់យើងមានអ្វីដែលប្លែកនិងអស្ចារ្យហើយការបង្ហាញសមត្ថភាពអ្នកណាដែលអាចមានសមត្ថភាពបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូលហើយអ្នកណាដែលត្រូវចាក់ចេញពីកម្មវិធីរបស់យើងដូច្នេះការប្រកួតនៅគូទី1សូមស្វាគមន៍ជាមួយនឹងកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខសេះប្រយុទ្ធនេះជាកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខសេះប្រយុទ្ធកំពូលបេក្ខជនម្នាក់នេះបានសាងភាពលេចធ្លោខ្លាំងមែនទែននៅវគ្គជម្រុះប្រចាំពូលជាសេះឬមួយក៏កដោកាលនោះសេះប្រយុទ្ធជាកំពូលបេក្ខជនដែលស្ថិតនៅក្នុងពូល C គាត់បានតតាំងជាមួយកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខកំពូលមនុស្សយន្តគាត់ច្រៀងពីរោះគាត់បានធ្វើឲ្យគ្រប់គ្នាពេញចិត្តយ៉ាងខ្លាំងជាពិសេសគណៈកម្មការទាំង5រូបតែម្ដងសេះនេះខ្ញុំមើលដំបូងដូចសេះបាក់កលាំងរសារប្រយុទ្ធហ្នឹងខ្ញុំសង្ស័យគាត់ទៅជាលោកមួនមារាការច្រៀងរបស់គាត់មានការប្រឹកព្រៀងមានការយកចិត្តទុកដាក់មានការប្រុងប្រយ័ត្ននៅក្នុងការបញ្ចេញសម្លេងគឺស្ដាប់ទៅសឹងតែអត់មានចំណុចខ្វះខាតដែលជាចំណុចធំដុំដែលយើងត្រូវលើកមកនិយាយគឺមានតែចំណុចល្អតែម្ដងសេះប្រយុទ្ធកំពូលបេក្ខជនម្នាក់នេះបានបោះជំហានពេញដោយទំនុកចិត្តចូលមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រចាំពូល
គោលដៅគឺជាកន្លែងបញ្ចប់នៃសេចក្តីប្រាថ្នាបើយើងមានភាពក្លាហានតែខ្វះការអំណត់គោលដៅជាក់លាក់ប្រៀបបានដូចយើងគ្មានក្តីប្រាថ្នាពិតប្រាកដហើយម្ដងនេះគាត់ត្រូវប៉ះជាមួយកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខមួយរូបគឺបុប្ផាឆាតឆាយថ្ងៃនេះខ្ញុំនឹងបន្តការខិតខំប្រឹងប្រែងតស៊ូប្រយុទ្ធលើឆាកសមរភូមិចម្រៀងមួយនេះឲ្យទទួលបានជោគជ័យដោយសង្ឃឹមថាបងប្អូននឹងទទួលបានក្តីសុខ 100% ពីរូបខ្ញុំ Match Singer Cambodia វគ្គកណ្ដាលផ្ដាច់ព្រាត់ដែលធ្វើខុសពីមុនធ្វើឲ្យមានស្មួនគ្រៀងក្រំសួរអូនព្រោះរៀងរាគ្មានវាអាចជួសជុលបាននៅពេលដែលបងបំពេញពិសោធន៍សូមអូនមេត្តាឌីថាចុះពើទូបងធ្លាប់ខំតែក្តីស្មោះបងពិតជាថិតថេរនៅក្នុងក្រអៅចិត្តសូមបងមិនប្រោះព្រំជីវិតជាថ្មី I will be back home with my love សូមពីពើអូននៅអាណិតគិតបងរឿងដែលកន្លងបងសូមទទួលកុំហោហាយ I will be back home with my love love me no more lonely now សូមឋានថ្លៃអូនមេត្តារៀបរាសូមលន់ទូ ដែលធ្វើខុសពីមុនធ្វើឲ្យមានស្ងួនគ្រៀមក្រំស្រពោនព្រួយគ្មានវាអាចជួសជុលបាននៅពេលដែលបងបំពេញពិសោធន៍សូមអូនមេត្តាឌីថាចុះពើទូបងធ្លាប់ខំតែក្តីស្មោះបងពិតជាថិតថេរនៅក្នុងក្រអៅជើងសូមបងមិនប្រោះព្រំជីវិតជាថ្មី I will be back home with my love សូមពីពើអូននៅអាណិតគិតបងរឿងដែលកន្លងបងសូមទទួលកុំហោហាយ I will be back home with my love love me no more lonely now សូមថាថ្លៃអូនមេត្តារៀបរាសូមលន់ទូបងពិតជាសន្យាឈប់ឲ្យអូនឈឺចាំពីថ្ងៃណាពើបងសន្យាណាប្រលឹងឈប់ខឹងទៅអូ I will be back home with my love សូមពីពើអូននៅអាណិតគិតបងរឿងដែលកន្លងបងសូមទទួលកុំហោហាយ I will be back home with my love love me no more lonely now សូមថាថ្លៃអូនមេត្តារៀបរាសូមល
For me back home with my love សូមពីពើអូននៅអាណិតគិតបងផងរឿងឯងកន្លងបងសូមទទួលកុំហោហើយ I will be back home with my love Love me no more lonely now សូមថាថ្លៃអូនមេត្តារៀបរាសូមលំ វ៉ាវអូហូបាទ សេះប្រ សេះ យុ ប្រយុ ទ្ធ ទ្ធ រៀងគឺថាមម ស័ តា ក្តិ ន់ សមនឹងឈ្មោះមែនបាទ ទៅសើមិនទាន់ផុតពីមាត់ អ่า ផងថាសេះប្រយុទ្ធអស់ចាស់សេះដើររាវកម្មចដើចេះ បាទតែ ខ្លាចកាប់មុខហ៎ សំលេងវិញគឺថាមិនបាច់និយាយបាទតែដល់ពេលដើរបាទពិបាកដែរដល់ពេលអញ្ចឹងបាទឥឡូវនេះសូម ជំរាបសួរលោកសេះ សូម ចា ជម្រាបសួរបាទ អូសំលេងច្រៀងបើសិនឲ្យច្រៀងអញ្ចឹងសុតប្រហែលបងប្អូននៅរៀននៅក្នុងនេះ វី មើលទៅ សំខាន់សេះប្រយុទ្ធរបស់យើងនេះមានបាទបូទៀតណាបាទសំបែកខ្នងបងប្អូនរបស់យើងគាត់មើលណាបូស្អាតទៀតណាបា ថា ទ សេះនេះសេះឈ្មោល 100% នេះក៏យ៉ាងម៉េចចាព្រោះមានបូនេះឈ្មោលសេណា 100% អត់មានកាត់ទេហ៎ 100% 100% បាទអរគុណឥឡូវសូមឲ្យកម្ពុជាគណៈកម្មការរបស់យើងមានចំណាប់អារម្មណ៍នឹងការទុះទាយទៅលើកម្ពុជាបេក្ខជនអ្នកចម្រៀងបាទសេះប្រយុទ្ធថាគាត់ជាតារាចម្រៀងអាជីពឬមួយក៏បេក្ខជនរូបណាបាទឥឡូវសូមអញ្ជើញបង្រិតបាទ អរគុណបាទសម្រាប់ខ្ញុំពិតជាស្ងើចសរសើរចំពោះសេះប្រយុទ្ធដែលគាត់បញ្ចេញសមត្ថភាពនៅក្នុងវគ្គ semi final នេះបានយ៉ាងល្អនៅក្នុងបទចម្រៀងមួយបទនេះហើយរួមផ្សំទាំងការកែចង្វាក់ភ្លេងថ្មីលាយឧបករណ៍តន្ត្រីបុរាណបញ្ចូលមកទៀតគឺធ្វើឲ្យបទចម្រៀងមួយបទហ្នឹងកាន់តែមានភាពលេចធ្លោហើយប្លែកសម្រាប់តិចអ្នកស្ដាប់ពីព្រោះខ្ញុំចាប់ផ្ដើមមកភ្លាមខ្ញុំមិនដឹងថាជាបទហ្នឹងទេដល់ស្ដាប់ទៅបានដឹងថាអូតាមពិតបទហ្នឹងជាបទរបស់បងសវត្តតាអញ្ចឹងប្លែកតិចសម្រាប់ខ្ញុំរួមផ្សំនឹងបេក្ខជនរបស់យើងគាត់មានសមត្ថភាពខ្លាំងទៀតធ្វើឲ្យបទហ្នឹងហាក់ដូចជាមានភាពលេចធ្លោថ្មីនៅក្នុងតិចរបស់យើងអ្នកចម្រៀងម្នាក់នេះគឺគាត់មានសមត្ថភាពខ្លាំងសម្រាប់ខ្ញុំកាលពីវគ្គមុនខ្ញុំបានទស្សទាយថាគាត់គឺជាបេក្ខជនអិនសេរីវង្សប៉ុន្តែទន្ទឹមនឹងហ្នឹងខ្ញុំមានការពិចារណាទៅលើអ្នកចម្រៀងម្នាក់ទៀតដែរកាលពីសប្តាហ៍កាលពីវគ្គមុនណាខ្ញុំថាសលេងរបស់គាត់ស្តៀងនឹងលោកខីសុខុនអញ្ចឹងសម្រាប់វគ្គនេះទៀតខ្ញុំមានការច្បាស់នៅក្នុងចិត្តហ្មងពីព្រោះបានស្ដាប់កាន់តែគៀកនិងតិចខ្ញុំមានការផ្លាស់ប្ដូរសម្រាប់ខ្ញុំគិតថាគាត់គឺជាអ្នកចម្រៀងខីសុខុនបាទលោកខីសុខុនបាទសម្រាប់ការទុះទាយពីសំណាក់គណៈកម្មការរបស់យើងគឺលោកនុកបាយរិទ្ធបាទឥឡូវសូមអញ្ជើញអ្នកមីងយ៉យ អូគាត់អូ និយាយថាលោកអ៊ំព្រំម៉ាញអីទៅ មែនទេបាទខ្ញុំចង់និយាយថាបើសេះគេមានជើង4 ហេយើងនិយាយ ឲ្យនិយាយសិនមើលគេមកនេះគេឲ្យខ្ញុំនិយាយនេះ កំណាប់កា ឲ្យអូននិយាយផងមើលបង ពាក្យប្រហែលពាក្យ7ពាក្យ8ទៅរឿងអាយ៉ៃទៅនិយាយសម័យ ខ្ញុំធ្លាប់ស្ដាប់សម្លេងនេះខ្ញុំស្ដាប់កាលពីខ្ញុំអាយុ10ឆ្នាំ អីគេ កុំប្រាប់ថាសិនស៊ីសមុទ្រមីង ពួកអីសម្លេងនេះខ្ញុំធ្លាប់ឮ បានឆ្នាំ ចា10ឆ្នាំកាលពីខ្ញុំនៅអាយុ10ឆ្នាំខ្ញុំស្ដាប់សម្លេងហ្នឹង លេងហ្នឹងហ្មង ចាខ្ញុំស្គាល់ច្បាស់ ណាប៉តមែន ហ៎ 10ឆ្នាំនិយាយណាប៉តទេ ណាប៉អត់ដឹងដែរបើចង់និយាយខ្ញុំទីថាអ្នកចម្រៀងឈ្មោះអី វិញ ខ្លះ គ្រាន់តែធ្លាប់ស្ដាប់តែអត់ដែរវិញ ឈ្មោះអីណាឈ្មោះអីចា គ្រាន់តែធ្លាប់ស្ដាប់ឯងមែនទេ ចា អត់ធ្លាប់ជិះទេហ៎ អត់នោះ អាចជួសសេះហ៎យើងមិនធ្លា គេ ប់ជិះ ឲ្យជីដែរហ្នឹងណាខ្លាចអីឲ្យតែគេឲ្យជីតែសំខាន់ខ្ញុំជឿជាក់ឈ្មោះអីណាត លេងមួយណាត លេងមួយណាត អូបាទ ចេះតាម៉ាក់ដៃ ឥឡូវសួរបងប្អូនគាត់មីងយ៉យឯកភាពឯងលេងបណ្ណាចាបើឯកភាពផ្ទះដៃទាំងអស់គ្នា បាទអរគុណឥឡូវសូមអញ្ជើញលោកប៊ូមរសិទ្ធ ត្រូវ បាទ ត្រូវ តាមក៏ប៉ុន្តែជាដំបូងខ្ញុំសូមសួរស្ដីដល់បងសេះប្រយុទ្ធបាទ បាទជំរាបសួរ មើលលឺសលេងចឹងនៅក្នុងផ្ទះអញស៊ីបាយលេង សំឡេងរបស់គាត់បើតាមខ្ញុំធ្លាប់ឮហើយក៏ធ្លាប់ស្គាល់ដែរបាទហើយថ្ងៃនេះមិនបាច់លាក់ខ្ញុំទេតាមតាណាហើយនឹងសំឡេងដែលមានកម្លាំងហើយពេលដែលស្រ័យទៅមានភាពមុតស្រួចបាទហើយ នូសឹប បាទ នូសឹប
អត់មាន 80% គឺបងខីសុខុន ជាបន្តបាទសិនជើញបាទពូក្រម សិតកញ្ជោ ជា និយាយទៅសិតកញ្ជោ ដំបូងខ្ញុំសូមកោតសរសើរដល់សេះប្រយុទ្ធមនុស្សម្នាក់ក្នុងលោកយើងនេះខំបើតាំងពីសាច់គោសាច់មាន់សាច់ជ្រូកសាច់ស្អីទាំងអស់មិនធំ ចា កោតតែសេះស្មៅជៀនធំនោះលោកធំ ចុះបើចង់ធំមិនក៏មិនស៊ីស្មៅដែរទៅ សាកម្ដងហើយគួតចង់ងាប់ខ្ញុំធ្លាប់ចេះខ្ញុំកោតសរសើរដល់កម្មវិធី The Mask The Mask Singer Cambodia ចឹងណា The Mask យើងពិបាកណាស់ការឃ្លុំមុខឲ្យច្រៀង ចា បាទ ដូចខ្ញុំធ្លាប់ម្ដងដែរ ចា នៅផ្ទះទេ ជាងក្នុងពីងសោះ អត់ទេខ្ញុំធ្លាប់ម្ដង ចា ក្នុងភួយក្នុងភួយ ហើយមិនទៀត ខ្លាច់មានកូនមកតន់កូនមកតន់ខ្ញុំនឹងធ្វើអីប្រឡប់ រឿងអី រឿងអីបានតែតាក់ទ អត់យល់រឿងអីនៅក្នុងភួយនេះ ខ្ញុំសុំបិទវងកញ្ចក់ត្រឹមនឹងសិនបានអត់តទៅពេលកូនវាឡើងចដាមកខ្ញុំក៏ទាញអាមីក្រូ SM ហ្នឹងឈៀងបានតែ2ឃ្លាបាច់យកឲ្យបាច់ពងកថប់ណា អូមីក្រូនៅក្នុងហ្នឹងមួយ មីក្រូទៅគៀននឹងស្រេច យ៉ា មី តែ ក្រូ ខ ការ មី ត ក្រូ កួនណាម៉ែកាហ្នឹងមីក្រូការតកួននេះ មែន បា ទេ ង ជួនកាល អត់ទេ ទៅខមីក្រូមែនតែទៅខមីក្រូខ្លួនឯង អញ្ចឹងមានន័យថាគាត់ហាត់ដល់កំពូលហើយត្រឹម The Mask Singer ហ្នឹងគឺស្ទើរសម្រាប់គាត់ណា ចាឥឡូវ គាត់ហាត់ដល់ ចា ខ្លួន ចាឥឡូវ ហើយ ឥឡូវពូថាអ្នកជំនាញរកណាតោះ ជំរាបខ្ញុំនិយាយខ្ញុំស្គាល់ថាមិនអូនព្រោះមិនជ្រៀងមិនគឺថាបបានលោកចូលមាត់ទេមិនមីក្រូលោកចូលទេ ចាពី មា ណា ត់មាត់សេះនេះសេះយុទ្ធនេះ ចាតែ លោកឡើងកប់នេះអត់ហ៊ានលោកកប់នេះ អូគេស៊ីឡើងកប់ហ៎ គេលូកតា ខ្ញុំទៅហៅដែរចឹង តាឥឡូវដាក់មកពីណាចាំ យើ មក អីទេលូលូ អូយដល់ស្អីតែសិតកញ្ជោ ខ្ញុំដឹងថាអ្នកជ្រៀង អត់មានឲ្យអើតមើលមុខទេ ហេឃើញអីគេធឿនណាប្រហែលអីឈ្មោះយ៉ាអីជាយ៉ា យ៉ាទៀតហ៎ យ៉ា 20នាក់យ៉ារហូតកក្កដា ហ៎ គាត់ឈ្មោះកក្កដា កក្កដា ហ្នឹងហើយគាត់កក្កដា អូកក្កដា អូនកក្កដាជាស្ប៉ាក បាក់ហ្នឹងហើយដល់ជឿពោះហ្នឹងខ្ពស់ ទាយឲ្យតែបានមកនិយាយឲ្យតែរួចខ្លួនណាអង្គុយមកអីធ្វើមិននិយាយខុសទៅរួចខ្លួនមួយអាទិត្យពីរមួយអាទិត្យតែមួយអាទិត្យអត់សើអ៊ីនធឺណិត ឥឡូវពូក្រមគាត់ទាយថាលោកកក្កដាឥឡូវវាបាទ បើសម្រាប់ខ្ញុំកាលពីមុនខ្ញុំគិតថាគាត់ដូចជាលោកមួនម៉ារ៉ាប៉ុន្តែបន្ទាប់មកខ្ញុំនិយាយតាមត្រង់ពេលដែលថ្ងៃថត sport យើងនៅហងមាសនេះបើចាំកម្មវិធីកលេចកលាប់ហើយខ្ញុំកលេចកលាប់ពិសិដ្ឋរបស់ខ្ញុំនៅស្គៀមតោះចង់និយាយថាពីមុនខ្ញុំគិតថាគាត់បងមួនម៉ារ៉ាប៉ុន្តែមួយរយៈមុននេះពេលដែលយើងទៅថតកម្មវិធីមួយគាត់ស្រែកបដិសេធហ្មងមែនខ្ញុំទេមែនខ្ញុំទេ ហេភ្លេចគិតមិញការសប្តាហ៍មុនអាគីមានមួយមីឥឡូវទៅមួយមីទៀត អញ្ចឹងហើយមិញអើតមកមិញហ្នឹងមកឃើញមកកកទៀតចាំច្បាស់ហ្មងគាត់ហ្នឹងខ្ញុំនិយាយត្រង់ហ្មងអត់ឲ្យខុសទេ ណា និយាយ3 2នាក់គេឆ្លើយត្រូវប្រុសឆ្លើយត្រូវស្រីដាក់ត្រូវអត់ចំត្រូវហ៎ស្រីធ្វើសេរីឲ្យចំដូចគេដែរ ណា បកាយសេរី ខ្ញុំសេរីឲ្យចំខីសុខុនហ្នឹងហើយសម្រាប់ខ្ញុំ ចាឥឡូវបោះសរុបជារួមមកវិញគឺកំពូលគណៈកម្មការរបស់យើងទាំង5រូបគឺក្នុងចំណោម3រូបគាត់ទាយថាលោកខីសុខុនហើយចំពោះអារម្មណ៍មហាជនប្រហែលជាគេហៅថាប្រហែលនឹងដែរពីព្រោះថាផ្ដល់ជាស្នូតែដៃខ្លាំងមែនទែនចាឥឡូវសុំស្នូតែដៃខ្លាំងជាថ្មីម្ដងទៀត បាទអរគុណបាទហើយឥឡូវនេះកំពូលបេក្ខជនបាទសេះប្រយុទ្ធមានអីចង់និយាយទៅកាន់បងប្អូនរបស់យើងបាទ អរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលរួមនៅក្នុងរាត្រីនេះផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទសេះប្រយុទ្ធសូមអរគុណបងក្រៃលែង បាទអរគុណដែលខ្ញុំបាទក៏សូមជម្រាបជូនបាទទៅដល់ទស្សនិកជនទាំងអស់គ្នាបើសិនជាពេញចិត្តជាមួយនឹងបាទកំពូលបាទបេក្ខជនបាទសេះប្រយុទ្ធរបស់យើងគឺគាត់មានលេខសម្គាល់លេខ1កុំភ្លេចណាបាទជោគវាសនារបស់គាត់គឺពឹងផ្អែកទៅលើបងប្អូនអ្នកដែលស្រឡាញ់ពេញចិត្តបាទនៅសមត្ថភាពរបស់គាត់បើសិនឲ្យបាទបើសិនជាចង់ឲ្យគាត់បាទបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូល C បាទអរគុណច្រើនអាចជួយសម្រាប់សិនណាបាទអរគុណបាទ ទស្សនិកជនជាទីគោរពលោកអ្នកបានឃើញហើយអំពីសមត្ថភាពទេពកោសល្យដ៏អស្ចារ្យរបស់កំពូលបេក្ខជនសេះប្រយុទ្ធដែលស្ថិតនៅក្នុងក្រុមទី1នៅឡើយតែគូប្រកួតប្រជែងដ៏ស្វិតស្វាញរបស់គាត់ខណៈនេះសូមជួបជាមួយនឹងកំពូលអ្នកចម្រៀងកំបាំងមុខបុប្ផាឆាតឆៃ ន
នេះជាកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខបទផាឆាតឆាយកំពូលបេក្ខជនម្នាក់នេះជាកំពូលបេក្ខជនដែលស្ថិតនៅក្នុងពូល C ការពីវគ្គជម្រុះតាមពូលបុប្ផាឆាតឆាយបានប៉ះជាមួយកំពូលអ្នកចម្រៀងកំបាំងមុខកាយព្រានរូបរាងមិនសមនឹងសម្លេងហើយសម្លេងគឺជះហ្មងចង់និយាយថាលយបើតាមើលរៀងរើនោះគាត់អ្នកកីឡាទៀតចាកុំប្រាប់ភាសាតសនសេមីហ៎បាទអីការប្រកួតប្រជែងពេលនោះហាក់ដូចជាស្វិតស្វាញបន្តិចតែទោះជាយ៉ាងណាបុប្ផាឆាតឆាយបានយកឈ្នះហើយបោះជំហានមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រចាំពូលទឹកជាមានសេចក្តីរំភើបរីករាយមែនតើដែលនាងខ្ញុំបានឈានមកដល់វគ្គពាក់កណ្ដាលក្តីប្រត់នេះម្ដងនេះអាចថាពិបាកបន្តិចតែកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខបុប្ផាឆាតឆាយហាក់ដូចជាមានទំនុកចិត្តយ៉ាងខ្លាំងចំពោះការប្រកួតប្រជែងក្នុងរាត្រីនេះយប់នេះខ្ញុំនឹងត្រៀមនឹងបទចម្រៀងដ៏ល្អថ្លៃពីរោះខ្លាំងមែនតើដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនដើម្បីរីករាយជាមួយនឹងនាងខ្ញុំក៏ដូចជាគាំទ្រនាងខ្ញុំផងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងបោះឆ្នោតគាំទ្រដល់រូបនាងខ្ញុំបុប្ផាឆាតឆាយឲ្យបានឈានទៅដល់វគ្គបន្តម៉ាក់ស៊ីងកើហេមបូឌីវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់
ចិត្តបងអើបាទគួរឲ្យបងប្អូនទាំងនៅ studio បាទក៏ដូចជាកំពុងតែទស្សនានៅឯគេដ្ឋានប្រកាសជាកំពុងតែលន្លង់លួចតាមជាមួយនឹងបាទបុប្ផាឆាតឆាយអមជាមួយនឹងគេថាលោកគ្រូភ្លេងក៏បានមុជជាមួយនឹងសាច់ភ្លេងឧបករណ៍តន្ត្រីសម័យក៏ដូចជាបុរាណមើលទៅគឺថាពីររសជាតិបាទគេថាចូលគ្នាអូសុំសរសើរព្រឺសវល់តែម្ដងបុប្ផាឆាតឆាយចាតុបតែងទៅដោយរូបភាពផ្កាដែលមានសម្រស់ពណ៌លឿងដ៏ឆាតឆាយលាយឡំជាមួយទឹកដមសម្លេងយ៉ាងស្រទន់រស់រវើកអន្តងអស់ហើយអារម្មណ៍ទស្សនិកជនដែលនៅទីនេះអ្នកណាខ្លះពេញចិត្តបុប្ផាឆាតឆាយអូបាទសូម្បីតែខ្ញុំបាទយើងខ្ញុំទាំងអស់គ្នាក៏ពេញចិត្តបាទជាមួយនឹងទឹកដមសម្លេងក៏ដូចជាការបាទច្នៃប្រឌិតបាទជាមួយនឹងបាទបទចម្រៀងមួយបទនេះអរគុណហើយយ៉ាងម៉េចដែរបន្ទាប់ពីបកស្រាយបទចម្រៀងនេះហើយបាទមានអីថ្លៃទៅកាន់ទស្សនិកជនក៏ដូចជាកម្ពុជាគណៈកម្មការទាំង5រូបបន្ទាប់ពីបានបញ្ចេញនូវសមត្ថភាពដ៏អស្ចារ្យរបស់ខ្លួននេះមានអារម្មណ៍ថាធូរហ្មងអូនិយាយទៅបើប្រៀបធៀបពីសម្លេងមុននៃសម្លេងនេះវិញគឺដាច់ឆ្ងាយគ្នាហ្មងចាមេឃនឹងដីសប្បាយចិត្តខ្លាំងមែនតើដែលបានពុកម៉ែបងប្អូនចេញចូលរួមច្រើនហើយជាពិសេសក៏ឃើញពុកម៉ែបងប្អូនតែដៃឲ្យបុប្ផាឆាតឆាយគឺរំភើបខ្លាំងមែនតើឥឡូវកុំឲ្យបងអង្គយូមីងយ៉យទូទាយថាជាតារាចម្រៀងរូបណាឯងមើល
មើលសក់ខ្ញុំនៅដែរទេ អត់ទេពីបើងឯង ថៃលោកវាព្រឺទៅវាបាសសក់ បាសតើបាសតិចតិច ចង់និយាយថាអាសក់កំពុងអាបាសក្បាលកំពុងព្រឺមកនិយាយសំឡេងអញ្ចឹងទៀតអញឡើងព្រឺខ្លួន តោះ ខ្ញុំដល់ពេលមានដូរតន្ត្រីបុរាណចាអាហ្នឹងបានចំមុខជំនាញខ្ញុំហ្មងដូចថាបច្ចេកដាច់បើខាងនោះអាហ្នឹងខាងនេះក្រឹម ជំនាញណា ចានេះចំជំនាញខ្ញុំហីខ្ញុំទាយឲ្យខុសហី ដឹងតែត្រូវ ដឹងតែត្រូវហី អ្នកណាវិញអ្នកមីង រៀងដូចខ្ញុំពីកំមុំអញ្ចឹងមិនធម្មតា cái thế chắc á bà គ្រាន់ជាអតីតកាល ចាខ្ញុំរៀងមន់ចែ គ្រាន់តែជាអតីតកាលទេ ចាហ្នឹងហើយគ្រាន់តែឃើញសំឡេងមានដូរតន្ត្រីប្រគំរួមផ្សំជាមួយគ្នា លឿ ទៀត នលឿនណាលោកអើយ មិនវាតលន់ហី អភីនិយាយផង អាលាក់អីឈ្មោះអីស្រីលាក់ហ្នឹង អីគេ ឈ្មោះអីលាក់ បាទមីលាក់ ហ្នឹងហើយហ្នឹង ហ្នឹងហើយ ហ្នឹងហើយអារំពើពើ កុំប្រាប់កម្មការអីនោះប្រាប់ ថាវាអត់ស្គាល់ឈ្មោះជួយទឹកគ្នាមក បានលីលាក់ mình nói tha ban đi lẹ ná បានលីលាក់ហ្នឹងហើយ ចុះប្រក្រមវិញ ខ្ញុំផ្កាខ្ញុំអត់ចង់មកផ្កាខ្ញុំចង់មកតោង គាត់មិនយកតងមក ហើយយកតងមកទៅ តោ ទៅ ងមានអីគេ តោង តងពាក់កណ្ដាលហើយមិន តងណាត្រឹមណាចុះក្រោមតង រាងកាយគាត់គឺជាតងណា សំលេងក្មួយស្រីពីរោះណាស់គឺថាស្ដាប់ទៅសូម្បីតែបងប្អូនទស្សនិកជនយើងនេះគឺថាចំហមកអញ្ចឹងទៀងណាព្រោះតឹងទ្រូងដោយសារក្មួយប្រឹងសលេងខៀងអាបិទនេះផងហើយសលេងអត់មានដាច់អីតិចសោះសូមកោតសរសើរដល់ក្រុមតន្ត្រីដែលបានច្នៃប្រឌិតធ្វើឲ្យសំលេងនឹងកាន់តែក្អួនទៅខ្ញុំជឿជាក់ថាក្មួយស្រីនេះគឺ ពីណាគេ អឺ កុំមើលក្រោមមើលលើទៅមើលតែមួយកណាត់ក្រោមអញឆ្ងល់ដល់ហើយ ទេមើល មើលចំទៅមើលអូនហើយបានមើលបានអូនមើល អីគេ អី អា អី ឈ្មោះអីគេ ហងសុចិតា ồ cả nhà hong sự chia ta ហ្នឹងហើយ ទេប្រកបកាច់ទៀតណា អត់គ្រប់កាច់ទេខ្ញុំមើលរៀងដឹងតូចច្រឡឹងចឹង ឲ្យមានទួយទេ តូចច្រឡឹងឲ្យសាច់ដុំកំពុនជើងអស់សលូនចឹងណា ហើយទៅ ហើយកផ្លូវចឹង ហើយអីទៀត ហើយអ្នកណាអត់មានកំភ្លៅ អេហ្នឹងតែហ្នឹង ចាំពូថា ហងសុជាតិតា ប្រយ៉ងអត់ ហងចិតា ឲ្យខ្ញុំជួយអត់ អត់ចេះស៊ីពេណាទេមួយជីវិតនេះ អូចាអញ្ចឹងក៏សម្រាប់ដល់ហងសុជាតាជាបន្តបងភៀវិញ ចាសម្រាប់ខ្ញុំថ្ងៃនេះគឺបើនិយាយការប៉ັດគណៈកម្មការដែលគាត់ចេះស្ដាប់សម្លេងណាកុំនិយាយអ្នកអត់ចេះស្ដាប់ចាបើអ្នកដែលចេះស្ដាប់សម្លេងចេះស្ដាប់អីគាត់អត់ទេខ្ញុំនិយាយថាឧទាហរណ៍នេះ អត់មានតិចមែន មានតែនិយាយទៅសុំនិយាយតិចឥឡូវឲ្យចាំអូនប៉ៅកាហ្វេជាទូទៅ គេព្រួតចឹងអត់ចេះជួយទេ ជួយស្អីបើមិននៅឆ្ងាយ ហើយមិន ចាំ ជួយ និយាយសម្រាប់ខ្ញុំផ្ទាល់គឺអារម្មណ៍ខ្ញុំថ្ងៃនេះគឺពិតជារំភើបមែនតើដោយសារតែសម្លេងប្អូនកាន់តែល្អជាងសប្តាហ៍មុនទៅទៀតហើយអ្វីដែលពិសេសក៏អរគុណទៅដល់បងដេនបងថាក៏ដូចជាតន្ត្រីផ្នែកសម័យនិងបុរាណចូលគ្នាគឺពិតជាល្អមែនតើបញ្ជាក់ឲ្យឃើញថាដំណោះរបស់ស្រុកខ្មែរក៏មិនអន់ដែរពីព្រោះថាឧបករណ៍ភ្លេងតន្ត្រីសម័យលាយចូលគ្នាក៏មិនធម្មតាដែរអញ្ចឹងបទជារឿងមួយបទនេះគឺកាន់តែស្លងអារម្មណ៍ទៀតជាមួយនឹងសម្លេងរបស់ប្អូនគឺល្អមែនតើហើយអ្វីដែលធ្វើឲ្យគណៈកម្មការសូម្បីតែបុរិតលូតមកអោបបងបានហ្នឹងមិនធម្មតាទេអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនៅតែកាន់គោលចំហរបស់ខ្ញុំជាពិសេសអត់ដូចគាត់ពីរនាក់ទេអត់ដឹងណា ចង់លូនមកអោបដែរនេះបើទៅវិញ សម្រាប់ខ្ញុំនៅតែខ្ញុំចាំបានជាមួយនឹងរៀងតូចច្រឡឹងអញ្ចឹងអីណាខ្ញុំទាយអត់ខុសទេចង់ភ្លេចឈ្មោះបាត់ទៀតនេះអ្នកខ្ញុំទាយក្នុងវគ្គមុនហ្នឹងថាកុំចម្រើនសុភ័ក្រអត់ទេខ្ញុំទាយចម្រើនសុភ័ក្រ 100% ហើយអ្វីដែលសម្គាល់កាន់តែខ្លាំងចម្រើនសុភ័ក្រគឺគាត់ខាងលបាមដៃគាត់ពើតមកវឹបហ្នឹងរងកាន់តែច្បាស់ទាំងចម្រើនសុភ័ក្រ 100% ចំណែកឯបងរិទ្ធវិញ អរគុណខ្ញុំសូមរៀងវែងបន្តិចជាដំបូងខ្ញុំចង់បង្ហាញអារម្មណ៍របស់ខ្ញុំផ្ទាល់នៅពេលដែលខ្ញុំមើល The Masked Singer នៅតាមប្រទេសជិតខាងរបស់យើងខ្ញុំពិតជាស្ងើចសរចំពោះការច្នៃប្រឌិតរបស់គេប៉ុន្តែថ្ងៃនេះខ្ញុំពិតជាមានមោទនភាពដែលឃើញតន្ត្រីករខ្មែររបស់យើងដែលអាចធ្វើបានពួកគាត់អត់ដល់10នាក់ឯងក៏ប៉ុន្តែគាត់អាចចម្បាច់បញ្ចូលគ្នារវាងតន្ត្រីសម័យនិងតន្ត្រីបុរាណបានយ៉ាងពិរោះនៅក្នុងបទចម្រៀងមួយបទនេះខ្ញុំធ្លាប់ស្ដាប់បទនេះជាបទរបស់បងស្រីហឹមស៊ីវនដល់ពេលមកស្ដាប់លើកនេះទៀតខ្ញុំកាន់តែមានអារម្មណ៍រំភើបចំពោះការច្នៃប្រឌិតរបស់គាត់ខ្ញុំពិតជាស្ងើចសរសើរអស់ពីទឹកចិត្តនៅការរៀបចំភ្លេងបទចម្រៀងមួយបទនេះគឺស្ដាប់ទៅគឺខ្ញុំព្រលឹងរបស់ខ្ញុំគឺកំពុងចូលទៅក្នុងបទនឹងតែម្ដងអញ្ចឹងខ្ញុំអត់
អត់មានអីអ្វីលើសពីការស្ងើចសរសើរពីព្រោះមិននឹកស្មានដល់ប៉ុន្តែខ្ញុំនៅតែស្ងើចសរសើរដែលក្រុមមន្ត្រីករបស់យើងមិនដល់10នាក់គាត់អាចធ្វើបទចម្រៀងមួយបទនេះក៏ក្រៅដល់អារម្មណ៍អ្នកស្ដាប់បានជាក់ស្ដែងចំពោះបងអូនស្រីគឺទោះបីជាវាយខ្ញុំឲ្យស្លាប់ទៀតក៏ខ្ញុំនៅតែចំណាំបានដែរដោយសារគាត់គឺជាកូនក្រុមរបស់ខ្ញុំផ្ទាល់ខ្ញុំដឹងពីសម្លេងរបស់គាត់អញ្ចឹងខ្ញុំនៅតែរក្សាទឹកចិត្តរបស់ខ្ញុំគាត់គឺចម្រើនសុភ័ក្រ អូបងប្អូនប្រហែលជាគិតដូចលោកនុកបាយដែរបាទឥឡូវសូមអញ្ជើញលោកសិតបាទបាទអរគុណជាដំបូងខ្ញុំបាទសូមសរសើរទៅដល់ក្រុមតន្ត្រីសិនដោយសារអីខ្ញុំគិតថាចំណុចពិសេសរបស់គាត់នោះគឺមិនចេះរីងស្ងួតទេបាទមានន័យថាបើសិនជាមានបេក្ខជនបេក្ខនារី 10000 នាក់គាត់នឹងនៅតែមានការច្នៃប្រឌិតសម្រួលឡើងវិញរៀងរាល់បទដែលកម្មវិធីបានដាក់ឲ្យគាត់ធ្វើបាទអញ្ចឹងមានន័យថាគូក្បាលរបស់គាត់គឺមិនចេះរីងស្ងួតទេបាទសូមសរសើរដោយស្មោះផងដែរបាទអរគុណតែសក់គាត់សអស់ណាបាទសក់គាត់សក់ឌីនសអស់ហើយបាទសក់មកតិចទេហើយបន្តមកគឺខ្ញុំចង់សួស្ដីទៅដល់បេក្ខនារីបុប្ផាឆាតឆាយឆាតឆាយផងដែរបាទបេក្ខនារីមកងាកមើលមុខឯងណាធ្វើឯងរំភើបតិចទៅអ្នកមីយក Facebook ជាមួយគេមិញ Facebook ជាមួយគេអូនយកខ្ជូងគឺខ្ជូងគឺអូនយកខ្ជូងគឺខ្ជូងវិញមិនមែនខ្ជូទេខ្ជូងក៏បានខ្ជូងក៏បានចាចំពោះអ្នកសិតវិញគិតថាគាត់ជាតារាចម្រៀងរូបណាឬក៏ជាបេក្ខជនថ្មីខ្ញុំគិតថាគាត់ជាតារាចម្រៀងហើយខ្ញុំមិនអាចឆ្លើយទៅបេក្ខនារីណាផ្សេងឬក៏តារាចម្រៀងរូបណាផ្សេងទេដោយសារតែខ្ញុំស្ដាប់ទៅឮថាឮគឺជាតារាចម្រៀងចម្រើនសុភ័ក្រពិតមែនបាទអរគុណតាស្អីទៀតចូលបន្តទៀតពូសូមអញ្ជើញហងជាតាមឲ្យដោហើយទៅណាវិញហូគេ3នាក់ទៅហើយទៅតាមគេផងលោកអើយលោកអត់ទេចម្រើនសុភ័ក្រអីយ៉ាសុភ័ក្រដែរនៅចុងក្រោយមករួមទៀតអ្នកមីងយាយអ្នកណាគេផ្លាស់ប្ដូរឬក៏អត់ក៏ចាប់មកគេទៅហើយនៅដងការទៀតចុងក្រោយសុភ័ក្រទាំងអស់គ្នាបាទយើងមិនទាន់ដឹងទេថាតើការទុះទាយរបស់កម្ពុជាគណៈកម្មការទាំង5រូបថាត្រូវឬក៏មិនត្រូវទេអញ្ចឹងហើយមានតែបងប្អូនទាំងអស់គ្នាមានតែការគ្រប់គ្រងក្នុងការបោះឆ្នោតបាទជូនទៅដល់កម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខរបស់យើងដែលស្ថិតនៅក្នុងក្រុមទី1ឥឡូវនេះបាទយើងក៏សូមអញ្ជើញបាទកម្ពុជាបេក្ខជនបាទអ្នកចម្រៀងចាសូមបញ្ជាក់ជូនថាបុប្ផាឆាតឆាយគឺគាត់ស្ថិតនៅក្នុងក្រុមទី1ហើយគាត់មានលេខសម្គាល់លេខ2បើសិនជាពេញចិត្តបុប្ផាឆាតឆាយកុំភ្លេចវាលេខកូដសម្គាល់របស់គាត់រួចផ្ញើសារដើម្បីគ្រប់គ្រងរូបគាត់បាទឥឡូវនេះពេលវេលាដែលបងប្អូននឹងធ្វើការបោះឆ្នោតគ្រប់គ្រងទៅកាន់កម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខរបស់យើងទាំង2រូបដែលស្ថិតនៅក្នុងក្រុមទី1គឺបានចិត្តគៀកមកដល់ហើយដូច្នេះបាទគឺបានមកដល់ហើយឥឡូវនេះគឺខ្ញុំក៏សូមអញ្ជើញបាទកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខសេះប្រយុទ្ធឡើងមកកាន់វេទិកាសូមក្រុមអញ្ជើញកម្ពុជាបេក្ខជនសេះប្រយុទ្ធវាគួរម្ដងទៀតសេះប្រយុទ្ធបាទខ្ញុំបាទក៏សូមជម្រាបជូនណាបាទសម្រាប់បេក្ខជនបាទសេះប្រយុទ្ធគឺមានលេខសម្គាល់លេខ1បាទបុប្ផាឆាតឆាយគឺមានលេខសម្គាល់លេខ2បាទឥឡូវនេះបងប្អូនទាំងគ្នាត្រៀមហើយនៅបាទប្រព័ន្ធទូរស័ព្ទចាប់ផ្ដើមបើកទទួលសារគ្រប់គ្រងឥឡូវនេះបងប្អូនទាំងគ្នាបើសិនជាមិនចង់ឲ្យបាទកម្ពុជាបេក្ខជនអ្នកចម្រៀងកម្បាំងមុខដែលបងប្អូនស្រឡាញ់ពេញចិត្តចាក់ចេញពីកម្មវិធីសូមបងប្អូនធ្វើការគ្រប់គ្រងបោះឆ្នោតផ្ញើសារឲ្យបានច្រើនកកទាំងគ្នាព្រោះថាឥឡូវនេះបាទសម្រាប់បេក្ខជនទាំង2រូបគឺសេះប្រយុទ្ធគឺមានលេខសម្គាល់លេខ1បាទបុប្ផាឆាតឆាយគឺមានលេខសម្គាល់លេខ2ក្នុងចំណោមបេក្ខជនទាំង2រូបគឺមានតែម្នាក់ប៉ុណ្ណោះដែលមានសមត្ថភាពឡើងបន្តទៅកាន់វគ្គផ្ដាច់ប្រវត្តិហើយកម្ពុជាបេក្ខជនមួយរូបទៀតនឹងត្រូវចាក់ចេញពីកម្មវិធីដោយដោះរបាំងមុខបង្ហាញនៅមុខមាត់ពិតដោយអ្វីដែលខ្ញុំចាំបានកាលពីសប្តាហ៍មុនគឺគណៈកម្មការលោកដុតបៃរិទ្ធបានជម្រាបទស្សនិកជនថានៅក្នុងពូស៊ីនេះគឺសិតសឹងតែជាកម្ពុជាបេក្ខជនដែលពោពេញទៅដោយសមត្ថភាពដូច្នេះសូមប្រើអារម្មណ៍លោកអ្នកបោះឆ្នោតគ្រប់គ្រងជូនកម្ពុជាបេក្ខជនដែលមានសមត្ថភាពពិតប្រាកដឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូលបាទហើយខ្ញុំបាទក៏សូមជម្រាបជូនទៅដល់លោកអ្នកបាទក្នុងអំឡុងពេលពាណិជ្ជកម្មបាទយើងនៅតែទទួលសារគ្រប់គ្រងពីសំណាក់ពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្ត
បាទផ្ញើសារទៅកាន់កម្ពុជាបេក្ខជនរូបណាដូច្នេះបាទទោះបីជាសម្រាប់កម្មវិធីរបស់យើងនៅពេលនេះបងប្អូនក៏អាចផ្ញើសារបន្តបន្ទាប់ជូនទៅដល់កម្ពុជាបេក្ខជនអ្នកចម្រៀងកបាំងមុខរបស់យើងសម្រាប់វគ្គក្រោយឲ្យលោកអ្នកនឹងបានរីករាយជាមួយនឹងការបង្ហាញសមត្ថភាពជាបន្តសម្រាប់កម្ពុជាបេក្ខជនអ្នកចម្រៀងដែលស្ថិតនៅក្នុង Pool C ដោយក្រុមទី2សម្រាប់ពេលនេះសូមការញ៉ាំសម្រាប់បន្តិចសិនMazinger Cambodia សូមស្វាគមន៍ជាបន្តកម្ពុជាកម្មវិធីប្រឡងចម្រៀងសម័យ Digital Play Game The Mazinger Cambodia វគ្គកណ្ដាលផ្ដាច់ព្រោះទេសជនបានទស្សនាហើយជាមួយនឹងបាទការប្រកួតប្រជែងយ៉ាងសុទ្ធស្វែងរវាងគូទី1ដែលស្ថិតនៅក្នុង Pool C ហើយការទទួលសារនៅតែបន្តទទួលដដែលនៅការគ្រប់គ្រងបាទពីការស្រឡាញ់និងចូលចិត្តបាទរាល់វត្តមានបាទកម្ពុជាបេក្ខជនទាំងពីររូបហើយវគ្គនេះយើងនឹងមានការប្រកួតប្រជែងជាបន្តទៀតបាទស្ថិតនៅក្នុងបាទ Pool C ដដែលបាទគឺគូទី2ហើយមុននឹងជួបបាទយើងខ្ញុំទាំងអស់គ្នាក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មកដោយទូរស័ព្ទដៃ Oppo Reno 2F កាមេរ៉ា4 48 megapixel អេក្រង់ច្បាស់ធំលាតពេញតួរចនាដោយកញ្ចក់ 3D មិនឆ្កូតមិនរសឹកហើយសម្រាប់អតិថិជនរបស់យើងដែលទិញជាមួយនឹងទូរស័ព្ទដៃ Oppo Reno 2F ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី29លោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដំណើរកម្សាន្តទៅកាន់កោះពូកេតមួយសប្តាហ៍ចំនួន3រូបបាទសរុបជារួម39រូបទស្សនិកជនជាទីគោរពនៅពេលបន្តិចទៀតនេះគឺជាការប្រកួតរបស់ក្រុមទី2ដោយតម្រូវទៅលើកម្ពុជាបេក្ខជនទី1ដែលស្ថិតនៅក្នុងក្រុមទី2សូមជួបជាមួយនឹងកម្ពុជាអ្នកចម្រៀងកំបាំងមុខក្រមានេះជាកម្ពុជាបេក្ខជនអ្នកចម្រៀងកំបាំងមុខក្រមាកម្ពុជាបេក្ខជនម្នាក់នេះបានតុបតែងខ្លួនមិនធម្មតាសមសួនស្អាតគឺគាត់លេងឈុតក្រមាតែម្ដងនៅវគ្គជម្រុះប្រចាំពូក្រមាស្ថិតនៅ Pool C គាត់បានស្រែកច្រៀងតតាំងនឹងកម្ពុជាបេក្ខជនអ្នកចម្រៀងកំបាំងមុខកម្ពុជាអ្នកប្រាជ្ញបងមិនស្ដាយនំធវល់ខ្វវេទនាសុំមុនគេសំឡេងបងអូននេះគឺពីរោះធ្ងន់ល្អកាយវិការយើងបាច់មើលទេព្រោះក្នុងកម្មាដួងកក្កដាបើតាមខ្ញុំគិតដួងកក្កដានេះប្រក្រមសម្រាប់ខ្ញុំវិភាគឃើញថាសម្លេងរបស់គាត់គឺជាប្រភេទសម្លេងបែបរ៉ុកអញ្ចឹងខ្ញុំអាចសន្និដ្ឋានថាសម្លេងនេះអត្តចរិតនេះដំណើរនេះគ្រប់បែបយ៉ាងដែលគាត់មាននេះគឺងូតសិលាសម្ដែងចេញមកខ្ញុំដឹងថាងូតសិលាពីព្រោះងូតសិលាមានរូបរាងសង្ហាណាសូម្បីពាក់កម្មាអញ្ចឹងក៏សង្ហាដែរចាអូពេលនោះក្រមាបានយកឈ្នះក្រមាពិតជាសប្បាយចិត្តខ្លាំងមែនទែនសារជាតិនៃអ្នកស្រឡាញ់វប្បធម៌ស្រឡាញ់ជាតិទោះជាមួយសរសៃតូចឆ្មាក៏អាចរួមបញ្ចូលគ្នាសាងកិត្តិយសជូនជាតិបានដែរនៅក្នុងរាត្រីនេះកម្ពុជាបេក្ខជនអ្នកចម្រៀងកំបាំងមុខក្រមាត្រូវតតាំងជាមួយគូប្រជែងដែលជាជើងខ្លាំងម្នាក់គឺក្រមាត្រូវប៉ះជាមួយទេពធីតាសមុទ្រយ៉ាងណាក្រមាបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការប្រកួតប្រជែងក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់តាមពូលនេះថ្ងៃនេះក្រមាខ្ញុំនឹងសាងកិត្តិយសថ្មីមួយទៀតលើឆាកចម្រៀងសង្ឃឹមថាបងប្អូននឹងជួយគាំទ្រផ្ដល់កម្លាំងចិត្តឲ្យបានឈានទៅដល់វគ្គបន្តMazinger Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់
អំណាចខ្លាំងក្លាក្រៃតែថ្លៃសាងតែបានចាប់ព្រៀនប្រឹងប្រជែងមិនលែងលើកលូអសូនចាញ់ចូលប្រមូលចិត្តគិតបាបប្រមាថងាយមិនស្មើនឹងជាក្អាក់ក្អែប្រហែលយើងរឿងអ្វីស្ដីសុំមេឃបើមេឃតូចជាងខែពួកខ្លាំងយ៉ាងណាចាមិនអត់ផែនពុកកាប់វាវេរីតាមសងអូសូមអ្នកបាញ់ឈប់ភ្លាមទៅសូមអ្នកចូលមកអីលើរូបកាយខ្ញុំរងចាំនៅផ្លូវអ្នកធាក់ខ្លួនអង្រួនបេះដូងខ្លួនឯងចាំបែកក្រៃរងចាំជើសូមអ្នកចូលមកអីលើរកផ្លូវសាមបនបានវារូបកាយអំណាចខ្លាំងក្លាក្រៃតែថ្លៃសាងតែបានចាប់ព្រៀនប្រឹងប្រជែងមិនលែងលើកលូអស់សូនចាញ់ចូលប្រមូលចិត្តគិតបាបប្រមាថងាយមិនស្មើនឹងជាក្អាក់ក្អែប្រហែលយើងរឿងអ្វីស្ដីសុំមេឃបើមេឃតូចជាងខែទូខ្លាំងយ៉ាងណាចាមិនផុតផែនភពកាប់វាវេរីតាមសងអូសូមអ្នកបាច់ឈប់ភ្លាមទៅសូមអ្នកចូលមកអីលើរូបកាយខ្ញុំរងចាំនៅផ្លូវអ្នកធាក់ខ្លួនអង្រួនបេះដូងខ្លួនឯងចាំបែកក្រៃរងចាំជើសូមអ្នកចូលមកអីលើរកផ្លូវសងវ៉ាន់វ៉ាយWow! Wow! Wow! One, two, three, four!សូមអ្នកបាញ់ឈប់ភ្លាមទៅសូមអ្នកចូលមកអីលើរូបកាយខ្ញុំរងចាំនៅផ្លូវអ្នកធាក់ខ្លួនអង្រួនបេះដូងខ្លួនឯងចំបែកក្រៃរងចាំជ្រៅសូមអ្នកចូលមកអីលើរកផ្លូវសងអូសូមអ្នកបាញ់ឈប់ភ្លាមទៅសូមអ្នកចូលមកអីលើរូបកាយខ្ញុំរងចាំនៅផ្លូវអ្នកធាក់ខ្លួនអង្រួនបេះដូងខ្លួនឯងចំបែកក្រៃរងចាំជ្រៅសូមអ្នកចូលមកអីលើរកផ្លូវសង One by Say Yeah អូបាទ អូក៏ក្រាបតែម្ដងបាទសូមសរសើរក្រុមម៉ាមិនធម្មតាបាទមើលទៅសភាពទេតែស្រែកផ្អើលស្ទូឌីយោបាទក្រុមម៉ាមានអារម្មណ៍មិនដែរមើលបាទបកស្រាយបទចម្រៀងហើយអញ្ចឹងជំរាបសួរបងកម៉ា សប្បាយចិត្តបាទជំរាបសួរបងបាទ ជំរាបសួរ សប្បាយចិត្តមែនទែន ឥឡូវតែជួយចិត្តដិតអារម្មណ៍ពេកអត់ចង់មកមិនចង់ឲ្យគាត់ថែមមួយបទទៀត ឥឡូវចេះបកស្រាយបទចម្រៀងហើយគណៈកម្មការរបស់យើងគាត់នៅអត់ស្ងៀមដែរឥឡូវសូមអញ្ជើញលោកនុកអយរិទ្ធបាទសូមអញ្ជើញ អរគុណសម្រាប់ខ្ញុំគឺការចាប់ផ្ដើមដំបូងគឺស្ដាប់សំឡេងត្រមកដូចជាសំណោកសោកមួយអញ្ចឹងណាស្រាប់តែគ្រាន់តែភ្លេងចូលក្ដឹងមានអនុភាពហ្មងបទចម្រៀងហ្នឹងបាទគឺខ្លាំងមានឥទ្ធិពលមានអនុភាពបទចម្រៀងមួយបទនេះគេ hard rock ណាសិន rock បាទ hard rock អត់ទាន់ដល់ metal ទេប៉ុន្តែគ្រាន់ថា hard rock នេះចង្វាក់នេះគឺបើសិនបានអ្នកសម្លេងអត់មានកម្លាំងអត់មានតិចនិចនៅក្នុងការច្រៀងគឺពិបាកច្រៀងណាស់ប៉ុន្តែបេក្ខជនមួយរូបនេះគឺពិតជាខ្លាំងនៅក្នុងការបកស្រាយបទចម្រៀងមួយបទនេះ
ខ្ញុំពិតជាស្ងើចសើរចំពោះការបញ្ចេញសមត្ថភាពរបស់គាត់ហើយរួមទាំងតន្ត្រីកររបស់យើងគឺធ្វើឲ្យបទចម្រៀងមួយបទហ្នឹងដូចខ្ញុំនិយាយដដែលអញ្ចឹងណាគឺហាក់ដូចជារន្ថើនហើយមានឥទ្ធិពលសម្រាប់អ្នកស្ដាប់ណាគួរឲ្យសរសើរអរគុណបាទ បងទូទាយថាជាតារាចម្រៀងរូបណាដែរឬមួយក៏បេក្ខជនរូបណា ខ្ញុំនៅតែរក្សាការទូទាយរបស់ខ្ញុំកាលពីវគ្គមុនគឺមានតែបេក្ខជនមួយរូបឯងដែលគាត់អាចបកស្រាយបទចម្រៀងប្រភេទអញ្ចឹងបានគឺងូតសិលា បាទ ជាបន្តបងភា ចាសម្រាប់ខ្ញុំមួយបទនេះចេញមកដំបូងរឿងរិននិយាយអញ្ចឹងត្រសិនយើងស្ដាប់ទៅស្មានតែមកជើងបទអីវាកំសត់អីណនលងលួចអីអញ្ចឹងទៅណាបបដាក់មកក្តាំងមកចង់បាក់កញ្ញាឃើញថាកែសម្រួលភ្លេងរបស់បងឌៀនគឺសាហាវមែនខ្ញុំនិយាយចឹងតែប៉ុណ្្នឹងកាត់ប៉ុន្តែបើទៅលើបេក្ខជនកាលពីសប្តាហ៍មុនទៀតដែលខ្ញុំទូទាយវគ្គមុនហ្នឹងដែលថាគាត់ហ្នឹងគឺជាបងដួងកក្កដាចាប៉ុន្តែបន្ទាប់ពីជារៀងរាល់កម្មវិធីម្ដងនៅពេលដែលចប់ខ្ញុំតែងតែមើលក្នុង YouTube ហើយអញ្ចឹងបេក្ខជនមួយណាស្តៀងអ្នកណាស្តៀងអ្នកណាស្តៀងណាគឺយើងអាចមើលបាននៅក្នុង YouTube ស្រួលមែនតើអញ្ចឹងខ្ញុំមើលឃើញ style ហ្នឹងអត់បាច់និយាយច្រើនទេព្រោះខ្ញុំមើលរួចហើយងូតសិលាតោះនិយាយចឹងតែទៀតចឹងគេមើលគេមានទូរស័ព្ទមើល YouTube អត់គេនិយាយទៅអត់គេប្រាប់ដូរហើយមិនដូរតាមគេដែរហ៎និយាយទៅនិយាយទៅនិយាយទៅស៊ីប៉ែគេមើល YouTube ដល់ហើយ និយាយទៅនិយាយទៅយកកបិតទេដាក់ចំពីមុខ មែនណា និយាយតាមគេប្រយ័ត្នគេថាខ្មោច តើលោកពុករំតទូទាយថាជាតារាចម្រៀងឬមួយក៏ជាបេក្ខជនរូបណា កាលវគ្គមុន ណា ខ្ញុំប្រាប់ថាអីគេ ដួងកក្កដាទៀត ដួងកក្កដា មកលៀនអ្នកដួងកក្កដារហូត ហេសិតមកខ្ញុំតាថៃ និយាយទៅគេក៏ថាទៅ មុនខ្ញុំស៊ីប៉ែមែនប៉ុន្តែម្ដងនេះខ្ញុំចែកហើយខ្ញុំលេងស៊ីប៉ែមិនហើយ ពីណាចឹង ឲ្យធូកទៅ ដួងតារារតនាលើនិ ដួ យា ង យ ក្តាដួង ដួងក្តាមហ៎ កដាហើយសូមកោតសរសើរអូនបត់នេះពិបាកច្រៀង ជំបាក់ហ្នឹងមិនតែជំបាក់អីមិញ រ៉ុក អីរ៉ុក រ៉ុក ទេ ទេ ស្អីគេមួយទៀតលឹមពីមុខទៅដល់មុខសិន ថាតរ៉ុក អត់មិនអីគេម្ដងទៀត ថាតរ៉ុក សិតមានដល់ថាតហ្នឹង អត់មានទេបង ចង្វាក់ហ្នឹងបានតែ3ទេចង្វាក់ហ្នឹងបានតែនៅអីថាចន្លងមលូទេស្វា ចុះបើមានតែខ្ញុំវាមិន ត្រូវយកតែ ខ្ញុំថាអត់មានប្រែព្រួលទេព្រោះបងប្អូនហ្នឹងគឺហ្នឹងហើយ នឹងណាគេវិញពូ កដា បាទកក្កដាទៀតបាទឥឡូវវិញយ៉យបាទ ខ្ញុំអត់ចេះស៊ីប៉ែគេទេ ពីណា ឲ្យតែមានភ្លេងខ្មែរចេញមុនគឺខ្ញុំហើយចង់និយាយថាចឹងបានខ្ញុំដើររកកម្មាសាថ្មីអត់ឃើញសោះប្រមូលមកនេះទាំងអ តែ ស់ ព្រោះទាយមិនដែរត្រូវ ចាគាត់ទាញដែរត្រូវមិនខ្ញុំជឿជាក់ថាអូនខេម ណាគេ អូនខេម ខេម ខេមពីណា ណាគេជួយ ខេម ខេម តាមមុតទាយអត់ច្បាស់ខ្លួនឯងដែរនោះបាទឥឡូវលោកសិតបាទសំជើញ កុំថាតាមមីងណា ខ្ញុំឆ្ងល់ដែរពូមីងចាស់មានតែ2នាក់ទេតែអត់ប្រឹងសាមគ្គីគ្នាឆ្លោះតែគ្នាខ្ញុំ មែនមែន មិនសមមកឲ្យក្មេងថាឲ្យ វាមិនមែនរឿងសាមគ្គីទេវាគាត់ទៅមុនទៅក្រោយទេ ចាំពីណាបងពីណាបងអូនចឹ កូនឯងកុំតែប្រកាន់ពួកមីង2នាក់ហ្នឹងថោកតែអញ្ចឹង បងសោះបងអូនឯ និយាយ ង តែកូននិយាយតែកុំថាតាមខ្ញុំណា ចាឥឡូវដល់ពេលសិតម្ដង ខ្ញុំអត់តែស្គាល់ទេបាទប៉ុន្តែស្ដាប់ទៅ សើតែស្គ តែមកពីអត់មានឱកាសបានទាយមុនបងអញ្ចឹងទៅក៏គិតថាហើយខ្ញុំក៏ធ្លាប់ធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីមុនសម្រាប់ជាមួយនឹងបងបេក្ខជនរូបនឹងដែរប៉ុន្តែទាំងកាយវិការទាំងសម្លេងគឺខ្ញុំច្បាស់ថាបងងូតសិលាហ្នឹងឯងបាទ បាទអញ្ចឹងលោក មួយទៀតបទនេះគឺចំណុចពិសេសមែនតើបាទដែលបងលោកគ្រូភ្លេងបាទយកត្រខ្សែ3មកធ្វើជា intro បាទហើយបានចូលទៅចង្វាក់រ៉ុកតែម្ដងបាទពិតជាពិសេសមែនតើហើយកោតដោយលោកគ្រូតឡា ចាសូមអរគុណចំពោះវត្តមានគណៈកម្មការទាំង5រូបដែលបានផ្ដល់ជាមតិយោបល់ល្អហើយសូមជម្រាបជូនម្ដងទៀតថាបេក្ខជនក្រុមម៉ាគឺគាត់មានលេខសម្គាល់លេខ3គាត់ស្ថិតទៅក្នុងក្រុមទី2បើពេញចិត្តបេក្ខជនក្រុមម៉ាកុំភ្លេចផ្ញើសារគាំទ្រឲ្យបានច្រើន អរគុណឥឡូវនេះបាទបេក្ខជនក្រុមម៉ារបស់យើងអាចអញ្ជើញសម្រាប់សិនណាបាទអរគុណច្រើនបន្ទាប់ពីអស់លោកអ្នកបានរីករាយនៅការបង្ហាញសមត្ថភាពរបស់កំពូលបេក្ខជនអ្នកចម្រៀងក្រុមម៉ាដែលស្ថិតនៅក្នុងក្រុមទី2
ឥឡូវនេះបាទបងប្អូនប្រកាសជាចង់ដឹងថាតើគូប្រកួតរបស់គាត់ដែលមានគេថាឈ្មោះថាទេពធីតាសមុទ្រដែលមានសមត្ថភាពបាទខ្លាំងក្លាកម្រិតណាដូច្នេះសូមស្វាគមន៍ជាមួយនឹងកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខទេពធីតាសមុទ្រនេះជាកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខទេពធីតាសមុទ្រកំពូលបេក្ខជនម្នាក់នេះពិតជាមិនធម្មតាមែននាងបានតតាំងដោយមិនខ្លាចញញើតជាមួយគូប្រជែងក្នុងវគ្គជម្រុះប្រចាំពូលពេលនោះទេពធីតាសមុទ្រស្ថិតនៅពូល C កាលនោះគាត់តតាំងជាមួយកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខ Strawberry សម្បូរស្នេហ៍ សំឡេងមិននឹកស្មានថាដល់មិនដឹងសោះអូមាត់ធំគ្រឿងគ្រោះមែន ខ្ញុំសង្កេតឃើញកម្លាំងសម្លេងរបស់គាត់ strong ខ្លាំងជាមួយនឹងចង្វាក់ rock and roll ចាស់ គ្រានោះទេពធីតាសមុទ្របានយកឈ្នះ Strawberry សម្បូរស្នេហ៍យ៉ាងក្លៀវក្លាបំផុតចូលមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រចាំពូលនេះវិញមិនដឹងថាភាពក្លៀវក្លារបស់ទេពធីតាសមុទ្រនៅតែអាចរក្សាបានដែរឬយ៉ាងណានោះទេព្រោះដៃគូប្រជែងរបស់នាងជាកំពូលបេក្ខជនឆ្នើមមួយរូបក្នុងវគ្គជម្រុះប្រចាំពូលគឺក្រមាអូខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តរំភើបរីករាយយ៉ាងខ្លាំងដែលខ្លួនឯងអាចឆ្លងបានមកដល់វគ្គពាក់កណ្ដាលដាច់ព្រាត់នេះខ្ញុំចូលមកដល់វគ្គពាក់កណ្ដាលដាច់ព្រាត់នេះខ្ញុំបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការបង្ហាញសមត្ថភាពខ្ញុំបានធ្វើការហាត់សមជារៀងរាល់ថ្ងៃនិងស្រូបយកធម៌ពលគ្រប់បាតសមុទ្រនៅក្នុងពិភពលោកទាំងអស់ដើម្បីដងបង្ហាញសមត្ថភាពនៅក្នុងរាត្រីនេះឲ្យសម្លេងខ្លួនឯងកាន់តែពីរោះខ្លាំងជាបន្តទៀតនៅក្នុងរាត្រីនេះខ្ញុំនឹងខំប្រឹងប្រែងអស់ពីសមត្ថភាពខ្ញុំសង្ឃឹមថាពុកម៉ែពុកមីងបងប្អូនទាំងអស់នឹងធ្វើការផ្ញើសារគាំទ្រដល់ទេពធីតាសមុទ្រនាងខ្ញុំដើម្បីឲ្យបានឆ្លងកាន់ទៅវគ្គបន្តយ៉ាងណាសង្ឃឹមថាទេពធីតាសមុទ្រនៅតែជាទេពធីតាដែលមានពុទ្ធានុភាពអ្នកអស់មានសត្រូវ Mazinger Cambodia វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ចំបងមកផ្លូវបំបាយទឹកភ្នែកដឹងខ្លួនលែងបាននៅក្បែរ
ស្រកមកហមហើយជូនដុំនៅបងទៅស្នាកស្នំនៅបេះដូងចាំងកាញ់ជ្រុលសាស្ទៀងអើយស្ទងហើយតែចិត្តល្ងងខ្លាំងដឹងថាមិនអត់ដឹងវេលាតែមួយអារម្មណ៍ពីសែនវូពីដើមទ្រូងប្រែបាយអូនស្រងទាំងថ្ងៃស្រោពេលដែលកំពុងញញឹមអស់ពេលនឹងជួបអង្គវាចាអស់ហើយក្រុមយ៉ាងធ្លាប់រៀនសង្ឃឹមស្នាមញញឹមក្បត់ទឹកភ្នែកដែលស្រងទេពធីតាសមុទ្រក៏មិនណយដែរបាទជានារីម្នាក់ប៉ុន្តែបានបំលែងកាយទៅជាទេពធីតាសមុទ្រដ៏ស្រស់ស្អាតពោពេញទៅដោយភាពតាក់ទាញនិងភាពរស់រវើកធ្វើឲ្យគណៈកម្មការក៏ដូចជាទស្សនិកជនគឺជក់ភ្នែកក្នុងការទស្សនាមែនទែនមានអីនិយាយទៅកាន់គណៈកម្មការក៏ដូចជាទស្សនិកជនទេពធីតាសមុទ្រអត់ពេលទេធីតាសមុទ្រនិយាយប្រក្រមរៀងវល់មុខតិចឥឡូវសុំទូទាយតែម្ដងទៅបាទជាតារាចម្រៀងរូបណាឬមួយក៏ជាបេក្ខជនរូបណាបទនេះកាលលើកមុនខ្ញុំធ្លាប់អត់បានទាយម្ដងណាឥឡូវទាយដូចបទនេះបទគុណនីសាសួរញញបប្រយងឲ្យធ្វើអត់ដឹងទៀតហេខ្ញុំដឹងថាហើយបើមកធ្វើគណៈកម្មការសួរគេដែរមករកកាច់អីនិយាយមកអត់មានអីនិយាយអីនិយាយទេគេមិនរួចខ្លួនទេតាំងកូនភ្លុំមកដូចវល់វល់ហ្មងហើយកូនភ្លុំមិនធ្វើមួយញ៉យឯងតាំងធ្វើគុណនីសាទាយយកទាយមិនយកមកគុណនីសាចាញ់ចោលចាំនិយាយវិញចាខ្ញុំតែអត់មានភ្លេងខ្មែរខ្ញុំចាប់ដើមជឿក្បាលហើយណាខ្ញុំនិយាយត្រង់បើមានត្រពីមុខតិចខ្ញុំទាយដឹងត្រូវហ្មងចាអត់បានគ្រូចូលដល់គ្នាអត់ឲ្យខ្ញុំទាយដឹងចុះចុះឲ្យដាក់តិចអត់ទេដឹងយេណាឲ្យដាក់ភ្លេងសិនឲ្យដាក់ភ្លេងសិនមើលដាក់ភ្លេងតិចខ្ញុំទាយដឹងហ្មងតាអូដឹងហើយទីទើងតាទីទើងតារឹងទៅរឹងទើងតាយេអឿនថាយេអឿនមកបាស់ហើយណាថាខ្ញុំចំណាំកញ្ចក់ឆ្នាំច្បាស់នោះឡើងទូនិយាយថាមីនយ៉យគាត់ទាយភ្លាមទេពធីតាសមុទ្រចង់រត់ចូលសមុទ្រវិញមិញសូមបងប្អូនអ្នករៀបចំកម្មវិធីសូមមេត្តាឈប់ហៅមកទៅលោក
អត់មានតួនាទីស្អីបានតិចទេ អញ្ជើញលោកដុំរសិទ្ធបាទ កុំថាជាអឿនតាមមីងតាមអូនណា បាទអរគុណសម្រាប់ខ្ញុំគិតថាជាបេក្ខនារីថ្មីបាទមិនមែនជាតារាចម្រៀងទេបាទអរគុណ អាចទស្សន៍ទេថាគាត់ជាតារាចម្រៀងឬមួយក៏ឈ្មោះអីដែរបាទ ខ្ញុំ គូលីសាតូចឡើងចឹង ខ្ញុំដូចជាប្រហែលបេក្ខនារីដែលប្រឡងនៅក្នុងកម្មវិធីមុននេះផ្សេងនេះប៉ុន្តែខ្ញុំភ្លេចឈ្មោះគាត់បាត់ទៅអញ្ចឹង ធ្លាប់ជួបនៅមាត់សមុទ្រហ្នឹងមែនអូន អត់ទេជួប ពេញយ៉យទេណាបាទ ហ្នឹងហើយចាំគាត់ហ្នឹងអូនដើរនៅមាត់សមុទ្រពាក់មួកធំហ្មង ប៉ុន្តែប្រហែលជាខ្ញុំសុខចិត្តទាយថា 30% គឺអេម៉ាចុះបាទ ប្រេម៉ា អេម៉ា ចាជាបន្តភាមិនផ្លាស់ប្ដូរមិនអីអញ្ញាញ៉ៃដូចក្រឹមទេហើយយ៉យអូនយ៉យនឹងអូនក្រឹម ស្មីឯងអូនហើយណាចា ក្មេងយកក្មេងយកអត់ យកអូន យកអត់ ណាបងគេទៅមុន អត់ទេសម្រាប់ចាស់ទាំងពីរដែលគាត់ណាផ្ដល់ជាកិត្តិយសណាចាបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់មាននិយាយអីច្រើននៅការវែងនេះគឺនៅគោលចំហរបស់ខ្ញុំគឺដដែលប៉ាគីមួយសម្រាប់ខ្ញុំគឺប៉ាគីមួយចុំប៉ាគីអាវហ្មងទៅ អត់ទៅសួរតសមួយថាមិនបានដាក់ចឹងហ្នឹងហើយខ្ញុំគិតថាប៉ាគីមួយតាំងចាជាបន្តបងរិទ្ធ អូខេសម្រាប់ខ្ញុំការពិវៈមុនគាត់ច្រៀងបទអង់គ្លេសអញ្ចឹងខ្ញុំបានទួទាយថាជាបេក្ខនារីពិនណាតឆដាប៉ុន្តែនៅពេលដែលវគ្គនេះគាត់ច្រៀងបទជាភាសាខ្មែរមកខ្ញុំស្ដាប់មកគឺសំឡេងគាត់ស្ងប់ពីរោះហើយចេះអបដង្ហើមមកគឺស្មើធេងហ្មងអញ្ចឹងបេក្ខជនល្មមធ្វើអត់បានទេតើតែអ្នកចម្រៀងហ្នឹងគឺមានអាជីពហើយមានដូចថាការប្រើប្រាស់សំឡេងបានយូរបានន័យថាមានបទពិសោធន៍ច្រើនខ្ញុំស្ដាប់សំឡេងគាត់ច្រៀងខ្មែរខ្ញុំសង្ស័យទៅលើបេក្ខនារីម្នាក់ដែលគាត់អាចច្រៀងទាំងខ្មែរបានទាំងអង់គ្លេសបានដែរពីព្រោះកាលពេលដែលគាត់ប្រឡងគាត់មានច្រៀងអង់គ្លេសដែរខ្ញុំសូមទស្សន៍ទាយថាបេក្ខនារីដែលខ្ញុំធ្លាប់ស្គាល់ហ្នឹងក្នុងពេលហ្នឹងគាត់គឺ Hân Linda ហ្នឹងអីដែរ ទៀតតែស្គរទៀតបាទ ចាំតែផ្ទៀងអាងអូខេហ្មង និយាយទៅចាំត្រង់ ឥឡូវលោកនុំបាយរដ្ឋថាជា បេក្ខនារី Hân Linda ដែលគាត់ជាអ្នកចម្រៀងអាជីពឲ្យសប្តាហ៍ថ្ងៃហ្នឹង ចា អរគុណនឹងខ្ញុំបានក៏សូមជម្រាបជូនថាសម្រាប់ទេពធីតាសមុទ្រគឺមានលេខសម្គាល់លេខ 4 អញ្ចឹងបាទសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាពេញចិត្តកុំភ្លេចនៅពេលបន្តិចទៀតនេះយើងនឹងមានការបើកប្រព័ន្ធទូរស័ព្ទដើម្បីទទួលសារឥឡូវនេះយើងក៏សូមអញ្ជើញវត្តមានបាទបេក្ខជនដែលជាដៃគូរបស់ទេពធីតាសមុទ្រឡើងមកកាន់វេទិកាសូមគោរពអញ្ជើញកំពូលបេក្ខជនក្រមាសួរម្ដងទៀតបាទឥឡូវនេះពួកគាត់ទាំងពីរនេះគឺបានមកដល់លើវេទិការបស់យើងហើយខ្ញុំបានក៏សូមបញ្ជាក់បាទនៅលេខរៀងក៏ដូចជាលេខសម្គាល់របស់គាត់ម្ដងទៀតជូនទៅដល់លោកអ្នកក្នុងការងាយស្រួលសម្រាប់កម្ពុជាបេក្ខជនអ្នកចម្រៀងកំបាំងមុខក្រមាគឺមានលេខសម្គាល់លេខ 3 បាទហើយក៏ដូចជាបាទទេពធីតាសមុទ្រគឺមានលេខសម្គាល់លេខ 4 ផងដែរសូមបញ្ជាក់ជូនថាការទស្សនាក៏ដូចជាការស្រែកហូមិនទាន់គ្រប់គ្រាន់នៅឡើយទេបើសិនជាចង់ឲ្យបេក្ខជនដែលលោកអ្នកពេញចិត្តឡើងទៅដល់វគ្គផ្ដាច់ព្រាត់ជាបន្តសូមផ្ញើសារគាំទ្ររបស់គាត់ឲ្យបានច្រើនឥឡូវនេះសូមត្រៀមចាសក្ការ័យសូមត្រៀមបើកប្រព័ន្ធទូរស័ព្ទសម្រាប់អស់លោកអ្នកជោគវាសនារបស់កម្ពុជាបេក្ខជនអ្នកចម្រៀងទាំងពីរក្រុមគឺស្ថិតនៅក្នុងដៃរបស់លោកអ្នកបើសិនជាស្រឡាញ់និងពេញចិត្តបាទជាមួយនឹងកម្ពុជាបេក្ខជនរូបណាដូច្នេះបងប្អូនសូមផ្ញើសារឲ្យបានច្រើនដើម្បីឲ្យគាត់បានបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូល C ជាបន្តទៀតឥឡូវនេះបាទដើម្បីផ្ដល់ភាពងាយស្រួលជូនទៅដល់លោកអ្នកដែលកំពុងទៅទស្សនានៅក្នុងស្ទូឌីយោក៏ដូចជាកំពុងទៅទស្សនានៅអគារដ្ឋានងាយស្រួលក្នុងការចំណាំក៏ដូចជាងាយស្រួលការបោះឆ្នោតជូនទៅដល់ពួកគាត់យើងក៏មានវីដេអូ highlight បង្ហាញពីសមត្ថភាពរបស់ពួកគាត់រីករាយទស្សនាដូចតទៅ I will me back home with my love សូមពីពើអូននៅអាណិតគិតមករឿងដែលកន្លងបងសូមទទួលកុំហោះហើយ I will me back home with my love me no more lonely night សូមថ្លៃអូនមេត្តារៀមរាសូមលន់ទូមិនចាំស្នេហ៍អើយវ៉ែនកំអូនហើយឈប់យំទៅ
បេះដូងខ្លួនឯងចង់បាយក្រែងរងចាំជ្រៅសូមអ្នកចូលមកអីលើរកផ្លូវសងអូសូមអ្នកបាញ់ឈប់ភ្លាមទៅសូមអ្នកចូលមកអីលើរូបកាយខ្ញុំរងចាំនៅផ្លូវអ្នកញ៉ាំខ្លួនអងរួនបេះដូងខ្លួនឯងចង់បាយក្រែងរងចាំជ្រៅសូមអ្នកចូលមកអីលើរកផ្លូវសងដោយមួយអារម្មណ៍ពីសែនវក់វីដងទ្រូងព្រែបែកអូនស្រងទាំងភ្នែកស្រពេលដែលកំពុងយោញឹមអស់ពេលនឹងជួបអងវាចាហើយគ្រប់យ៉ាងធ្លាប់រៀងសង្ឃឹមស្នាមញញឹមក្បត់ទាំងភ្នែកដែលស្រង ទស្សនិកជនជាទីគោរពទាំងនៅទីនេះក៏ដូចជានៅតាមគេហដ្ឋានសូមរួបរន់ផ្ញើសារគាំទ្រវត្តមានបេក្ខជនដល់លោកអ្នកពេញចិត្តពីព្រោះថាពេលវេលារបស់យើងជិតដល់ពេលត្រូវបិទបញ្ចប់ហើយសូមរួបរន់បាទដូច្នេះសម្រាប់បាទកម្ពុជាបេក្ខជនអ្នកចម្រៀងកបាំងមុខដែលស្ថិតនៅក្នុងពូស៊ីគឺយើងមាន2ក្រុមដូច្នេះបាទសម្រាប់បេក្ខជនទី1បាទគឺមានលេខសម្គាល់លេខ1បាទក៏ដូចជាកម្ពុជាបេក្ខជនអ្នកចម្រៀងបាទទី2គឺមានលេខសម្គាល់ទី2បាទហើយក៏ដូចជាកម្ពុជាបេក្ខជនអ្នកចម្រៀងបាទបន្តទៀតគឺក្រមាគឺមានលេខសម្គាល់លេខ3ហើយក៏ដូចជាទេពធីតាសមុទ្រគឺមានលេខសម្គាល់លេខ4អញ្ចឹងបងប្អូនទាំងអស់គ្នារុះរាន់ក្រាបសារបើសិនជាមិនចង់ឲ្យកម្ពុជាបេក្ខជនអ្នកចម្រៀងរបស់មុខរបស់យើងដាក់ថាចាក់ចេញពីកម្មវិធីបាទសូមបញ្ជាក់នៅវិធីផ្ញើសារជាថ្មីម្ដងទៀតបើសិនជាពេញចិត្តបេក្ខជនរូបណាសូមវាយលេខសម្គាល់ខ្លួនរបស់ពួកគាត់ហើយផ្ញើទៅកាន់លេខ2019តាមរយៈ Card Smart និង Smartphone ឬក៏លោកអ្នកទេទៅកាន់លេខ2019រួចធ្វើកម្មកាន់ណែនាំបាទឥឡូវនេះជោគវាសនារបស់កម្ពុជាបេក្ខជនទាំង4រូបដែលស្ថិតនៅក្នុងពូល C កំពុងតែគេថារងចាំបងប្អូនដែលមានវត្តមានក៏ដូចជាកំពុងតែទស្សនានៅក្នុងកម្មវិធីរបស់យើងបាទរងចាំបងប្អូនក្នុងការផ្ញើសារដើម្បីឲ្យបងប្អូនដែលជាបេក្ខជនរបស់យើងគាត់អាចសម្រេចបំណងប្រាថ្នារបស់គាត់អាចឈានទៅដល់វគ្គផ្ដាច់ព្រាត់ប្រចាំពូលរបស់គាត់បាទអញ្ចឹងឥឡូវនេះយើងក៏នឹងត្រៀមរាប់ថយក្រោយទាំងអស់គ្នាចាឥឡូវនេះសូមយោបល់ពីគណៈកម្មការទាំង5រូបថាតើមានពាក្យពេចន៍អ្វីផ្ដាប់ផ្ញើទៅកាន់ទស្សនិកជនដែលនៅទីនេះក៏ដូចជាកំពុងនៅអគ្គដ្ឋានពីការសម្រេចចិត្តក្នុងការបោះឆ្នោតគ្រប់គ្រងផ្ដាំដំបងដោយបងរិទ្ធអរគុណសម្រាប់ខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាទស្សនាហើយបានធ្វើការបោះឆ្នោតជ្រើសរើសបេក្ខជនដែលមានសមត្ថភាពបន្តទៅកាន់វគ្គខាងមុខទៀតជាការពិតពួកគាត់សុទ្ធសឹងតែមានសមត្ថភាពល្អហើយពិសេសដាច់ដោយឡែកពីគ្នាមួយបែបម្នាក់ប៉ុន្តែអ្វីដែលសំខាន់គឺពុកម៉ែបងប្អូនត្រូវផ្ដោតទៅលើភាពប៉ិនប្រសប់ក៏ដូចជាចំណុចពិសេសរបស់គាត់រួមទាំងសមត្ថភាពដ៏ខ្លាំងរបស់គាត់ថាតើក្នុងចំណោមពួកគាត់អ្នកណាដែលខ្លាំងហើយស័ក្តិសមអាចបន្តទៅកាន់វគ្គខាងមុខទៀតបានសូមពុកម៉ែបងប្អូនជួយបោះឆ្នោតជ្រើសរើសគាត់ដើម្បីឲ្យគាត់បានទៅកាន់វគ្គផ្ដាច់ព្រាត់ឬក៏វគ្គបន្តទៀតដែលជាវគ្គដែលប្រកួតប្រជែងកាន់តែក្តៅកគុកជាងនេះទៀតអរគុណបាទបាទដូច្នេះរុះរាន់ទាំងអស់គ្នាណាបាទជាបន្តបងភាសម្រាប់ខ្ញុំគឺអរគុណចំពោះវត្តមានរបស់បងប្អូននៅទីនេះក៏ដូចជាគេហដ្ឋានហើយកំពុងតែមើលដូចគ្នាបើសម្រាប់ខ្ញុំផ្ទាល់គឺមានតែពាក្យមួយម៉ាត់គត់គឺមិនមែនថាមួយម៉ាត់ទេវាវែងដែរបើនិយាយវែងពេកវាមិនកើតសូមបងប្អូនបោះឆ្នោតជូនបេក្ខជនណាដែលមានសម្លេងល្អពិតប្រាកដចំណុចពិសេសចំណុចសំខាន់ដែលយើងមើលឃើញនិងស្ដាប់ដោយផ្ទាល់តិចផងដែរដូចណាដែលគិតថាប្របាក់និយាយសម្លេងមិនសិនបើគេធ្វើបានគ្រប់តែគ្នាអញ្ចឹងទេអត់កើតទេអញ្ចឹងសម្លេងបេក្ខជននីមួយៗគឺសុទ្ធតែខ្លាំងហើយដើម្បីចង់ឲ្យគាត់ទៅប្រវត្តិបន្តទៀតឲ្យខ្លាំងប៉ះខ្លាំងបានមានអីល្អមើលបើមិនខ្លាំងប៉ះខ្សោយយើងពិបាកអញ្ចឹងដូចខ្ញុំនិយាយពីដើមទីអញ្ចឹងត្រូវការធនធានមនុស្សដែលខ្លាំងបន្តទៀតចាអរគុណច្រើនសម្រាប់ខ្ញុំបន្តចាបាទសម្រាប់ខ្ញុំវិញសូមអរគុណទៅដល់ពុកម៉ែបងប្អូនមិត្តយុវវ័យទាំងអស់ដែលតែងតែគាំទ្រមកលើកម្មវិធី The Mask Singer ផងដែរហើយខ្ញុំបាទសូមជម្រាបថាជោគវាសនារបស់បេក្ខជនបេក្ខនារីបាទគឺស្ថិតនៅលើបងប្អូនទាំងអស់គ្នាហើយដែលមានសិទ្ធិជ្រើសរើសយកបេក្ខជនបេក្ខនារីណាដែលគាត់មានសមត្ថភាពពិតប្រាកដផងដែរបាទហើយកម្មវិធី The Mask Singer នេះមួយទាំងមូលក៏រលូនបានទៅមុខក៏ដោយសារតែពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនានេះផងដែរបាទអរគុណបាទជាបន្តណាមីងយ៉យបាទសូមជើញចាខ្ញុំជឿជាក់ថាបងប្អូនទាំងអស់សិតតែចេះស្ដាប់ហើយអ្នកណាល្អឬក៏មិនល្អគឺគាត់ចេះស្ដាប់ហើយសំខាន់បំផុតខ្ញុំទុកចិត្តថាគាត់ច្បាស់ជាជ្រើសរើសអ្នកណាដែលល្អចាសូមអរគុណច្រើនបាទពុកក្រឹមបាទសូមជើញអរគុណណាស់ឲ្យភាពយុត្តិធម៌ទៅលើបងប្អូនទាំងបងប្អូនជីវរដ្ឋយើងនឹងតាមដានព្រោះនេះមិនមែនទៅលើមនុស្សយន្តនាទេព្រោះសុភ័ក្រមុខបាទពាក់មុខទាំងអស់អត់មានអ្នកណាមួយកំសត់អ្នកណាមួយកំព្រាអ្នកណាមួយពិការឬមួយពីណាស្អីទេបាទនេះសុភ័ក្រមុខទាំងអស់
តែចេះសូមបងប្អូនជាប្រវត្តិយើងទៅលោកស្រឡាញ់ពេញចិត្តទៅលើសំឡេងអាហ្នឹងហើយគឺសំឡេងតែយើងអត់អារម្មណ៍មែនទែនមិនមែនទៅលើមនុស្សចេតនាលើមុខមាត់អីទេបាទដូច្នេះសូមបងប្អូនមើលថាដល់ទៅលើសំឡេងបោះឲ្យគាត់ដើម្បីឲ្យគាត់គេថាឈានទៅដល់វគ្គតទៀតអ្នកខ្លាំងប៉ះអ្នកខ្លាំងបាទអ្នកខ្លាំងប៉ះអ្នកខ្លាំងកុំឲ្យអ្នកខ្លាំងមកប៉ះអ្នកខ្សោយគឺយើងអត់ល្អមើលទេបាទវាទូទៅចេះបើសិនអ្នកខ្លាំងមកប៉ះអ្នកខ្សោយនោះក៏នៅតែឡើងទៅទៀតអត់មានអីត្រូវអត់ស្មារតីចាអញ្ចឹងនេះគឺជាចំណាប់អារម្មណ៍បាទកម្ពុជាគណៈកម្មការរបស់យើងភាពជាក់ស្ដែងគឺត្រូវបោះទៅលើកម្ពុជាបេក្ខជនបាទអ្នកចម្រៀងក្បាលមុខដែលមានសមត្ថភាពដើម្បីឲ្យពួកគាត់បានបន្តដំណើរទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូលជាបន្តទៀតនេះគឺជាអ្វីដែលកម្មវិធីរបស់យើងចង់បានដូច្នេះបាទយើងមានតែឲ្យបងប្អូនទទូចឲ្យបងប្អូនទាំងអស់គ្នាបាទមើលឲ្យជាក់សំញាក់ចិញ្ចើមហើយចាំចុចបាទជាមួយនឹងការផ្ញើសារហើយសូមបញ្ជាក់ណាសម្រាប់កម្ពុជាបេក្ខជនរបស់យើងដែលមានលេខសម្គាល់លេខ1គឺសេះប្រយុទ្ធបាទក៏ដូចជាកម្ពុជាបេក្ខជនអ្នកចម្រៀងលេខ2គឺបាទបុប្ផាឆាតឆាយដែលស្ថិតនៅក្នុងក្រុមទី1ដោយឡែកក្រុមទី2គឺក្រម៉ាបាទចាដៃគូប្រកួតរបស់គាត់គឺទេពធីតាសមុទ្របាទអញ្ចឹងហើយសម្រាប់បេក្ខជនទាំង4រូបបាទគឺគាត់សុទ្ធសឹងតែកំពុងតែរងចាំបងប្អូនទាំងអស់គ្នាទាំងនៅទីនេះក៏ដូចជាកំពុងទៅទស្សនានៅឯកដ្ឋានលើកទូរស័ព្ទបាទដើម្បីចុចផ្ញើសារឥឡូវនេះគឺយើងបាទនៅសល់បាទប្រហែលនាទីទៀតតែប៉ុណ្ណោះយើងនឹងរាប់ថ្ងៃក្រោយទាំងអស់គ្នាហើយចង់ដឹងថានៅពេលបន្តិចទៀតនេះយើងនឹងមានការប្រកាសលទ្ធផលថាតើកម្ពុជាបេក្ខជនរូបណាដែលគាត់នឹងអាចបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូលហើយនឹងធ្វើការប្រកួតប្រជែងគ្នាជាបន្តទៀតហើយការប្រកួតប្រជែងនេះនឹងមានអ្វីដែលពិសេសនិងអស្ចារ្យកុំភ្លេចណាបងប្អូនរងចាំទស្សនាពីមួយសប្តាហ៍ទៅមួយសប្តាហ៍គឺយើងនឹងមានអ្វីប្លែកនិងអស្ចារ្យជូនទៅដល់បងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀតនឹងខ្ញុំក៏សូមទទូចឲ្យបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាផ្ទាល់ទៅទីនេះក៏ដូចជាកំពុងទស្សនានៅឯកដ្ឋានសូមរួបរំនឹងការផ្ញើសារគាំទ្រកម្ពុជាបេក្ខជនដែលមានសមត្ថភាពពិតប្រាកដដើម្បីឲ្យគាត់បានឡើងទៅដល់វគ្គផ្ដាច់ព្រាត់ជាបន្តទៀតបាទឥឡូវនេះនាទីរបស់យើងគឺនៅសល់តែជាង3នាទីទៀតតែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលនៅក្នុងស៊ីតយូបាទអាចចុចផ្ញើសារម្ដងហើយម្ដងទៀតដើម្បីឲ្យកម្ពុជាបេក្ខជនដែលបងប្អូនស្រឡាញ់បាទថាអាចបន្តទៅកាន់វគ្គផ្ដាច់ព្រាត់បាទសម្រាប់ប្រចាំពូលរបស់គាត់ណាបាទទ្វីបាទវិធីផ្ញើសារគឺបងប្អូនគ្រាន់តែចុចជាមួយនឹងលេខកូដសម្គាល់ខ្លួនរបស់គាត់ពីលេខ1លេខ2លេខ3លេខ4ដែលបងប្អូនពេញចិត្តបេក្ខជនរូបណាហើយផ្ញើទៅកាន់លេខ2019តាមរយៈប្រព័ន្ធ Smart Secret និង Smartphone ឬក៏ទូរស័ព្ទទៅកាន់លេខ2019រួចធ្វើតាមការណែនាំឥឡូវនេះនាទីរបស់យើងគឺនៅសល់តែ2នាទីជាទៀតតែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនណាបាទរួសរាន់បាទដើម្បីកុំឲ្យបាទគេថាបេក្ខជនដែលបងប្អូនពេញចិត្តបាទចាក់ចេញពីកម្មវិធីអាចធ្វើឲ្យទស្សនិកជនពិបាកក្នុងការសម្រេចចិត្តដោយសារតែក្នុងសប្តាហ៍នេះគឺសិតសឹងតែជាកម្ពុជាបេក្ខជនដែលពោពេញទៅដោយសមត្ថភាពតែបើសិនជាអារម្មណ៍នេះខ្ញុំវិញគឺខ្ញុំនឹងផ្សាយសារជូនគាត់ទាំង4រូបតែម្ដងអូហូបាទបើថាស្មើភាពគ្នាណាក៏ប៉ុន្តែបាទគឺយើងមានការស្រឡាញ់បេក្ខជនរៀងខ្លួនអញ្ចឹងហើយសម្រាប់អស់លោកអ្នកដែលកំពុងតែទស្សនានៅក្នុងកម្មវិធីរបស់យើងបាទគាត់ថាកំពុងតែភ័យដូចគ្នាថាតើបាទបេក្ខជនដែលគាត់ស្រឡាញ់នឹងអាចបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូលជាបន្តទៀតឬក៏អត់អញ្ចឹងមានតែការគ្រប់គ្រងផ្ញើសារម្ដងហើយម្ដងទៀតជូនទៅដល់ពួកគាត់តែម្ដងឥឡូវនេះសល់2នាទីទៀតសម្រាប់ផ្ដល់ជូនទៅដល់បងប្អូនដែលស្រឡាញ់និងពេញចិត្តក្នុងការផ្ញើសារបាទនៅក្នុងវគ្គនេះអាចជាផលពិបាកសម្រាប់កម្ពុជាគណៈកម្មការទាំង5រូបពីព្រោះថាគាត់អត់មានសិទ្ធិសម្រេចទេអញ្ចឹងអាស្រ័យទៅលើបងប្អូនទាំងអស់ដែលជាទស្សនិកជនបោះឆ្នោតគ្រប់គ្រងអញ្ចឹងបើសិនជាឧទាហរណ៍ថាបើសិនជាបោះឆ្នោតទៅចាបោះឆ្នោតទៅគឺថាដូចថាមិនដូចអ្វីដែលគាត់ចង់បានហើយធ្វើឲ្យគណៈកម្មការយើងគាត់សោកស្ដាយពីព្រោះថាសប្តាហ៍មុនគាត់ធ្លាប់មានប្រសាសន៍ថាបើសិនជាគាត់សេវបេក្ខជននឹងបានគាត់នឹងសេវបេក្ខជននឹងទុកតែម្ដងជាការពិតនេះគឺជាអ្វីដែលគាត់សោកស្ដាយបំផុតនៅពេលដែលបាទកម្ពុជាបេក្ខជនរបស់យើងដែលគាត់ស្រឡាញ់ហើយចាក់ចេញពីកម្មវិធីគាត់ប្រកាសជាស្ដាយបាទខុសពីសប្តាហ៍ដំបូងដែលគាត់អាចមានសិទ្ធិក្នុងការជ្រើសរើសជាមួយនឹងកម្ពុជាបេក្ខជនរបស់គាត់ដែលគាត់ស្រឡាញ់បាទពេញចិត្តឥឡូវនេះសល់តែ1នាទីជាងតែប៉ុណ្ណោះចុះបងប្អូនទាំងអស់គ្នារុះរាន់បាទអាចទាញទូរស័ព្ទមកបាទអញ្ចឹងបងប្អូនណាបាទដែលស្រឡាញ់ពេញចិត្តជាមួយនឹងបាទកម្ពុជាបេក្ខជនដែលបងប្អូនស្រឡាញ់បាទអញ្ចឹងហើយយើងនៅតែបន្តការគ្រប់គ្រងបាទក៏ដូចជាបើកប្រព័ន្ធទូរស័ព្ទក្នុងការឲ្យបងប្អូនបាទផ្ញើសារចូលលុះត្រាណាតែនាទីរបស់យើងអស់ទើបយើងបិទប្រព័ន្ធនៃការផ្ញើសារទទួលណាអញ្ចឹងបងប្អូនណាបាទរុះរាន់ទាំងអស់គ្នាបាទនេះគឺជាអ្វីដែលកម្មវិធីរបស់យើងចង់បានបាទរាល់ការសម្រេចចិត្តរបស់បងប្អូនមួយសារគឺស្មើនឹងសម្រេចជោគវាសនាសម្រាប់កម្ពុជាបេក្ខជនអ្នកចម្រៀងកម្លាំងមុខដែលស្ថិតនៅក្នុងកម្មវិធី The Masked Singer Cambodia រដូវកាលទី1នេះឥឡូវនេះយើងនឹងសល់តែ1នាទីបាទ
ចារស់រាល់ណាបងប្អូននៅក្នុងស្ទីឌីយោគាត់កំពុងតែមមាញឹកក្នុងការចុចទូរស័ព្ទដៃមែនទែនសង្ឃឹមថាបងប្អូននៅអគារអាឋានក៏កំពុងតែមមាញឹកក្នុងការផ្ញើសារគាំទ្រទៅដល់កម្ពុជាបេក្ខជនសូមបញ្ជាក់ជូនថាវត្តមានបេក្ខជនទាំង4រូបគឺមានតែ2នាក់បណ្ដោះដែលអាចឡើងបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ហើយ2រូបទៀតនឹងត្រូវចាក់ចេញពីកម្មវិធីដោយដោះរបាំងមុខបង្ហាញនៅមុខមាត់ពិតរបស់ខ្លួន ឥឡូវនេះគឺយើងនៅសល់តែប្រហែលវិនាទីទៀតតែប៉ុណ្ណោះបងប្អូនណាបាទការទទួលសារគាំទ្រពីសំណាក់អស់លោកអ្នកនឹងត្រូវបិទជាស្ថាពរតែម្ដងអញ្ចឹងហើយបាទសូមឲ្យរស់រាននៅសល់តែប្រហែលវិនាទីទៀតនេះបាទអាចជាបាទការសម្រេចជោគវាសនាជូនទៅដល់កម្ពុជាបេក្ខជនអ្នកចម្រៀងរបាំងមុខរបស់យើងដែលបងប្អូនស្រឡាញ់និងពេញចិត្តបាទដើម្បីឲ្យគាត់បន្តទៅកាន់វគ្គបាទផ្ដាច់ព្រាត់ប្រចាំពូល C ជាបន្តទៀតចាឥឡូវហ្នឹងនៅក្នុងស្ទីឌីយោខ្ញុំគឺថាស្ងប់ស្ងាត់ហាក់ដូចជាមានភាពតានតឹងឥឡូវសូមសំឡេងគាំទ្រស្នូតែដៃម្ដងទៀតខ្លាំងៗទាំងអស់គ្នាបាទដាស់អារម្មណ៍បាទដាស់អារម្មណ៍បងប្អូនណាបាទជនដែលគាត់នៅខាងក្រៅគាត់ចាំអ៊ុតលទ្ធផលរបស់គាត់នឹងគាត់ញាប់ញ័រខ្លាំងពេកចាបាទតោះឥឡូវត្រៀមទាំងអស់គ្នាបាទអូហូបាទឥឡូវនេះគឺយើងសល់ប្រហែលវិនាទីទៀតទេបាទឥឡូវត្រៀមទាំងអស់គ្នា10 9 8 7 6 5 4 3 2 1សូមបាត់ប្រព័ន្ធញ៉ាសាគាំទ្រយើងជឿជាក់ថាកម្ពុជាបេក្ខជនរបស់យើងទាំង4រូបដែលស្ថិតនៅក្នុងពូល C ប្រកាសជាកំពុងតែភ័យបោកពោះរងចាំនៅទទួលបាទការប្រកាសលទ្ធផលនៅពេលបន្តិចទៀតនេះសម្រាប់ពេលនេះសូមការញ៉ាំសូរ៉ាបន្តិចសិនម៉ាស់ស៊ីងកើCambodia សូមស្វាគមន៍ជាបន្តកម្ពុជាកម្មវិធីប្រឡងចម្រៀងសម័យ Digital Play Game The Masked Singer Cambodia វគ្គកណ្ដាលផ្ដាច់ព្រាត់នៅក្នុងវគ្គនេះគឺជាវគ្គដែលទស្សនិកជនក៏ដូចជាកម្ពុជាគណៈកម្មការចង់ដឹងបំផុតព្រោះជាវគ្គប្រកាសលទ្ធផលនៅសល់តែប្រហែលវិនាទីទៀតតែប៉ុណ្ណោះអស់លោកអ្នកនឹងបានដឹងថាតើកម្ពុជាបេក្ខជនអ្នកចម្រៀងរូបណាដែលគាត់នឹងមានឱកាសអាចបន្តដំណើរទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូស៊ីមុននឹងជួបយើងខ្ញុំទាំងពីររូបសូមថ្លែងអំណរគុណដែលឧបត្ថម្ភផ្ដាច់មកដោយក្រុមហ៊ុន Oppo ទូរស័ព្ទដៃ Oppo Reno 2F កាមេរ៉ា4 48 megapixel អេក្រង់ច្បាស់ធំលាតពេញតួរចនាដោយកញ្ចក់ 3D មិនឆ្កូតមិនរសើបអរគុណច្រើនឥឡូវនេះទស្សនិកជនប្រកាសជាមានអារម្មណ៍ព្រឺព្រួចញាប់ញ័រហើយចាពីព្រោះថាជាវគ្គប្រកាសលទ្ធផលដែលស្ថិតនៅក្នុងក្រុមទី1ឥឡូវនេះសូមគោរពអញ្ជើញកម្ពុជាបេក្ខជនទាំង2រូបដែលស្ថិតនៅក្នុងក្រុមទី1ឡើងមកកាន់វេទិកាសូមអញ្ជើញកម្ពុជាបេក្ខជនអ្នកចម្រៀងរបាំងមុខសេះប្រយុទ្ធក៏ដូចជាបុផាឆាតឆាយអូហូដឹកដៃគ្នាមកដោយសន្តិវិធីបានន័យថាទោះបីជាកម្ពុជាបេក្ខជនរូបណាជាប់ឬក៏ធ្លាក់ក៏ដោយបានន័យថាពួកគាត់នៅតែជាគេហៅថាមិត្តភាពចាសាមគ្គីភាពពីព្រោះថាជាគូប្រកួតប្រជែងដ៏ស្វិតស្វាញនៅក្នុងក្រុមទី1ស្ថិតនៅក្នុងពូល C ឥឡូវនេះដើម្បីកុំឲ្យបងប្អូនបាទនៅតែតឹងរឹងចង់ដឹងនៅលទ្ធផលសូមក្រុមការងារយកលទ្ធផលមកកាន់វេទិកាមិនថាតែទស្សនរបស់យើងក៏ដូចជាបេក្ខជនទាំង2រូបគឺកំពុងតែភ័យបោកពោះថាតើអ្នកណាដែលអាចនឹងបន្តដំណើរទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូល C នោះគឺអ្នកដែលអាចឡើងបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូល C គឺអ្នកដែលអាចឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ដែលស្ថិតនៅក្នុងក្រុមទី1បានទៅលើបបផាឆាតឆាយអូបសាទរបេក្ខជនអ្នកចម្រៀងកំបាំងមុខបបផាឆាតឆាយអរគុណអាចជួយសម្រាប់សិនណាបាទអរគុណហើយយើងក៏ចូលរួមសោកស្ដាយសម្រាប់កម្ពុជាបេក្ខជនបាទសេះប្រយុទ្ធដែលមិនបានទទួលជោគជ័យទៅកាន់វគ្គបន្តទៀតហើយសម្រាប់ការបរាជ័យនេះគឺមិនមែនគាត់
អសមត្ថភាពនោះទេគឺគាត់សុទ្ធសឹងតែមានសមត្ថភាពតែម្ដងបាទអរគុណច្រើនឥឡូវនេះបាទគឺពេលវេលាដែលត្រូវឲ្យបាទសេះប្រយុទ្ធបាទគឺដោះរបាំងមុខបង្ហាញមុខមាត់ពិតជូនទៅដល់ប្រិយមិត្តទូរទស្សនិកជនរបស់យើងឥឡូវនេះបាទចង់ដឹងថាតើបងប្អូនក៏ដូចជាកម្ពុជាគណៈកម្មការរបស់យើងបាទគាត់ទាយត្រូវឬមួយក៏ខុសឥឡូវសូមអញ្ជើញបាយខ្នងចង់ឃើញមុខមាត់ពិតរបស់សេះប្រយុទ្ធឬទេឥឡូវកំពុងតែត្រៀមថាតើការទស្សន៍ទាយរបស់គាត់ត្រឹមត្រូវឬក៏យ៉ាងណាសូមអញ្ជើញសេះប្រយុទ្ធដោះរបាំងមុខភាពសប្បាយរីករាយសម្រាប់គណៈកម្មការរបស់យើងដែលគាត់ទស្សន៍ទាយត្រូវក៏ប៉ុន្តែបាទគឺជាការរៀងពិបាកចិត្តបាទសម្រាប់បំពូលបេក្ខជនរបស់យើងដែលមិនបានទទួលជោគជ័យបាទចាសម្បីតែយើងខ្ញុំទាំងពីរនាក់ដែលជាពិធីករពិធីការនីក៏ដូចជាគណៈកម្មការគឺអត់ដឹងថាគាត់គឺជាខេសខុនទេប៉ុន្តែមើលតាមការ live ផ្ទាល់ដែលបងប្អូនខមមិនចូលគឺខមមិនថាខេសខុននឹងតែម្ដងអញ្ចឹងសូមសរសើរទៅដល់បេក្ខជនទស្សនិកជនទាំងអស់ដែលគាត់ចង់និយាយថាគាត់ចងចាំនៅទឹកដមសម្លេងស៊ីសខុនបានន័យថាសុខុនគឺស្ថិតនៅក្នុងបេះដូងទស្សនិកជនជាពិសេសកម្ពុជាគណៈកម្មការរបស់យើងដែលគាត់ទូទាយត្រូវណាបាទឥឡូវសុខុនមានពាក្យពេចន៍អីចង់និយាយទៅកាន់គណៈកម្មការរបស់យើងក៏ដូចជាទូរទស្សនិកជនរបស់យើងដែលតែងតែស្រឡាញ់គាំទ្របាទសូមអញ្ជើញបាទអរគុណជាដំបូងសូមគោរពជម្រាបសួរដល់លោកពូក្រឹមខ្ញុំទាយត្រូវម៉ាក់យ៉យអូខេលោកគ្រូអ្នកគ្រូក៏ដូចជាហ្នឹងលោកគ្រូអ្នកគ្រូហ្នឹងចំណុចហ្នឹងមិត្តភ័ក្តិតែម៉េចមិត្តភ័ក្តិអូខេមិត្តភ័ក្តិហើយជម្រាបសួរដល់អ៊ំបុមិញលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលរួមនៅក្នុងបាទការប្រគំការប្រឡងនៅក្នុងរាត្រីនេះផងដែរគឺថាសប្បាយចិត្តថាប្លែកសម្រាប់ខ្ញុំបាទធ្លាប់តែប្រឡងបើកមុខដល់ពេលប្រឡងបិទមុខពិបាកវាមិនពិបាកអីទេគាត់ថាពិបាករឿងឈៀងនឹងវារៀងហប់រៀងអីចឹងណាពិបាកក្នុងកាយវិការបាទហ្នឹងហើយឥឡូវសួរខុនមួយចុះព្រោះមានពាក្យចាមបណ្ដាភាគច្រើនក៏តែងតែនិយាយថាបេក្ខជនយើងទាំងអស់មកដល់គឺពាក្យច្រើនចាក់សម្លេងច្រៀងមើលជាមួយអ្នកដែលនិយាយជួយប្រាប់តិចមើលឲ្យគាត់បានស្ដាប់ណាច្រៀងផ្ទាល់ហ្នឹងហើយឃើញស្ដាប់ច្បាស់ច្រៀងផ្ទាល់លេងផ្ទាល់ច្រៀងផ្ទាល់ហើយថ្មីមួយទៀតគឺថាភ្លេងគឺថាប្លែកស្ដាប់មកព្រោះហ្មងសម្រាប់ខ្ញុំបាទគឺថ្មីមួយទៀតបាទព្រោះហ្មងបទពិសោធន៍ថ្មីមួយទៀតមែនតើចាបាទថាតែប៉ុណ្ណេះហ្នឹងហើយខ្ញុំជឿថាតែប៉ុណ្ណេះសកុនទៅខេត្តទៅអីបើបានជួបបុឌីដឹងជួយឲ្យភ្លេងហ្នឹងចាជាង concert តាមខេត្តអីបាន cover បទថ្មីទៀតហ្នឹងហើយអរគុណបាទសម្រាប់សុខសាន្តភាពក្លាហានរបស់សុខុនចាអរគុណអញ្ជើញសម្រាប់សាសនាបាទអរគុណបាទអរគុណបងប្អូនអរគ្នាអរគុណអរគុណបន្ទាប់ពីបងប្អូនបានទទួលស្គាល់បាទក៏ដូចជាស្គាល់ហើយជាមួយលទ្ធផលបាទសម្រាប់ក្រុមទី1បាទយើងនឹងបន្តការបង្ហាញជូននៅលទ្ធផលក្រុមទី2ជាបន្តដែលស្ថិតនៅលើកម្ពុជាបេក្ខជនអ្នកចម្រៀងកបាំងមុខក្រមានិងទេពធីតាសមនឡើងមកកាន់វេទិកាបេក្ខជនរបស់យើងបានមកដល់លើវេទិការបស់យើងហើយសូមអញ្ជើញក្រុមការងារយកលទ្ធផលមកកាន់វេទិកាសម្រាប់ជ័យលាភីអ្នកដែលអាចបន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប្រចាំពូល Cបានទៅលើកំពូលបេក្ខជនអ្នកចម្រៀងរបាំងមុខនោះគឺកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខទេពធីតាសមន
ចូលរួមអបអរសាទរទេពធីតាសមុទ្រអាចជើញសម្រាប់សិនណាបាទហើយក៏ចូលរួមសោកស្ដាយសម្រាប់កម្ពុជាបេក្ខជនរបស់យើងក្រមាដែលមិនបានទទួលជោគជ័យនៅក្នុងពេលនេះហើយដល់ពេលវេលាដែលបេក្ខជនរបស់យើងបាទត្រូវតែដោះរបាំងមុខបង្ហាញរូបកាយពិតជូនទៅដល់អស់លោកអ្នកដែលកំពុងតែមានវត្តមានទីនេះក៏ដូចជាកំពុងតែទស្សនានៅឯគេឋានសូមបេក្ខជនក្រមាដោះរបាំងមុខចង់ដឹងថាតើគាត់ជាតារាចម្រៀងអាជីពឬក៏បេក្ខជនសូមបង្ហាញខ្លួនទៀតសួរម្ដងទៀតទាំងកម្ពុជាគណៈកម្មការក៏ដូចជាកម្ពុជាទស្សនិកជនដែលបានខមមិនចូលកម្មវិធីគឺថាចម្លើយមកគឺថាត្រឹមត្រូវតែម្ដងអត់មានខុសសោះចាឥឡូវមានពាក្យពេចន៍អីនិយាយទៅកាន់ទស្សនិកជនក៏ដូចជាកម្ពុជាគណៈកម្មការបង្ហាញខ្លួនបាទឈ្មោះរបស់បាទបេក្ខជនរបស់យើងបាទខ្ញុំបាទឈ្មោះងុតសិលាបាទហើយក៏សូមអរគុណដល់បងគណៈកម្មការទាំង5ក៏ដូចជាទស្សនិកជនទាំងអស់គ្នាដែលបានស្រឡាញ់ចូលចិត្តនិងផ្ញើសារគាំទ្របាទគឺថាសប្បាយចិត្តមែនទែនអត់អីទេថាចាញ់ធ្លាក់បាទចាញ់ឈ្នះបាទគឺជារឿងធម្មតាគឺជាការប្រឡងបាទតែអ្វីដែលសំខាន់គឺសប្បាយចិត្តដែលបានចូលរួមជាមួយនឹងកម្មវិធីពិភពលោកនេះផងដែរទោះបីជាសិលាមិនបានជាប់បន្តទៅកាន់វគ្គផ្ដាច់ព្រាត់ប៉ុន្តែសូមផ្ញើសិលានៅក្នុងបេះដូងបងប្អូនសូមបន្តគាំទ្រសិលាផងអរគុណបាទឥឡូវនេះបាទសូមជើញគណៈកម្មការរបស់យើងលោកនុបបញ្ញរិទ្ធបាទអរគុណសម្រាប់ខ្ញុំពិតជាស្ងើចសរសើរចំពោះភាពក្លាហានរបស់បងប្អូនដែលគាត់អត់ទទួលបានជោគជ័យប៉ុន្តែគាត់នៅតែមានភាពរឹងមាំសូមបញ្ជាក់ថាកម្មវិធីនេះមិនថាតែប្រទេសកម្ពុជារបស់យើងទេប្រទេសជិតខាងក៏ដូចជាទូទាំងពិភពលោកសុទ្ធសឹងតែជាតារាចម្រៀងដ៏ល្បីមកប្រកួតប្រជែងអញ្ចឹងការជាប់ធ្លាក់របស់ពួកគាត់គឺជាការដកពិសោធន៍សម្រាប់ជីវិតនៅលើវិស័យសិល្បៈរបស់ពួកគាត់ផងដែរអញ្ចឹងមិនមែនជារឿងដែលគួរឲ្យខ្មាស់អៀនទេគឺជាការដកពិសោធន៍សម្រាប់ការប្រើប្រាស់សមត្ថភាពរបស់យើងមួយវិញទៀតគឺបងប្អូនភាគច្រើនខមមិនចូលទស្សទាយអញ្ចឹងចង់ឲ្យបងប្អូនមិនត្រឹមតែទស្សទាយទេគឺសូមចូលរួមផ្ញើសារបោះឆ្នោតផងដែរពីព្រោះការទស្សទាយតាមមួយយ៉ាងមិនអាចទទួលបានជោគជ័យទៅដល់បេក្ខជនដែលបងប្អូនស្រឡាញ់ពេញចិត្តទេអញ្ចឹងការដែលពួកខ្ញុំទៅសើពេញចិត្តទៅលើបេក្ខជនរូបណាមួយក៏មិនអាចធ្វើឲ្យបេក្ខជនរូបនោះជាប់ធ្លាក់បានដែរគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់ពុកម៉ែបងប្អូនអញ្ចឹងកុំឲ្យមានអារម្មណ៍ដាក់សម្ពាធថាអូសរសើរអ្នកនេះជាងអ្នកនោះទៅអាចធ្វើឲ្យអ្នកនឹងធ្លាក់មិនមែនទេគឺអាស្រ័យទៅលើការបោះឆ្នោតរបស់បងប្អូនទូទាំងប្រទេសអរគុណបងនុបបញ្ញរិទ្ធដែលបានជួបមុខឲ្យកម្ពុជាគណៈកម្មការដទៃទៀតក៏សូមជូនពរឲ្យសាលាជោគជ័យក្នុងវិធីមួយនេះនៅក្នុងថ្ងៃក្រោយឆាប់នេះផងដែរអរគុណបាទសាលាអាចជួយសម្រាប់សិនណាបាទអរគុណហើយខ្ញុំអាចក៏សូមជម្រាបជូនទៅដល់ទូរទស្សនិកជនរបស់យើងនៅសប្តាហ៍ក្រោយយើងនឹងមានការប្រកួតប្រជែងជាបន្តទៀតសម្រាប់កម្ពុជាបេក្ខជនអ្នកចម្រៀងក្បាំងមុខដែលស្ថិតនៅក្នុង Pool D ហើយក៏មានបេក្ខជន4រូបដែលនឹងធ្វើការត្រៀមប្រកួតបាទដែលចាត់ចេញជា2ក្រុមជាបន្តសូមអរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មុខគឺទូរស័ព្ទដៃ Oppo Reno 2F អរគុណបាទសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាក៏សូមថ្លែងអរគុណដល់កម្ពុជាគណៈកម្មការក៏ដូចជាទូរទស្សនិកជនរបស់យើងទាំងអស់គ្នាដែលបានចូលរួមទស្សនាគាំទ្របាទកម្ពុជាបេក្ខជនរបស់យើងហើយយើងជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលហើយយើងមានការផ្សាយតាមរយៈកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីវេលាម៉ោង 6 ល្ងាចរហូតដល់ម៉ោង 8 យប់នៅបាទស៊ីតយ៉ូហងមាសបាទផ្សារទំនើប Beyond Mall Sansok City ទស្សនិកជនជាទីគោរពគណៈនេះយើងខ្ញុំទាំងអស់គ្នារួមទាំងសហការីទាំងអស់សូមអរគុណសូមគោរពលា